ណាមនុស្សខ្លះគឺមនុស្សតិរិឆានហ្នឹងហើយតិរិឆានរូបកាយមនុស្សប៉ុន្តែចិត្តដូចសត្វមួយទៀតមនុស្សរូបកាយមនុស្សប៉ុន្តែចិត្តដូចប្រែតអាហ្នឹងមនុស្សចំណែនហើយចង់បានចេះគិតចំណែនតាំងពីលោកឡើងទៅសំបីលោកទេសនាក៏គេចំណែនដែរគេថាលោកនេះទេសហាទេសមិនដឹងយកលុយទៅឯណាអាត្មាទៅអឺលោកឈួតហ្នឹងមានលុយលោកមិនចេះទុកហ្នឹងឃើញទេប្រផ្លាក់ប្រភ្លុងយ៉ាងងាប់ហ្នឹងហើយដល់ឲ្យថាបួសលោកមានបួសលោករស់ស៊ីមានអឺបើបួសលោករស់ស៊ីមានទៅបួសងាប់អស់គ្នាលោកហ្នឹងទៅនៅនិយាយចេញមកអត់មានដឹងអីសុទ្ធញោមបួសលោកមានតែក្រាស់សត្វសក់អត់លុយទិញហ្មងមានជីវិតលោកសង់ទឹកចូលទឹកនាចមានប៉ុនទៀនញឹកទៅចូលអត់មានប៉ុនទៅនាចមកងាប់ច្រើនទៅចូលគ្មានអាណាសូត្រមន្តមួយសោះនាចនឹងនឹងជីវិតអ្នកបួសមានតែអ្នកបួសដូចគ្នាទេបានយល់ចិត្តអ្នកបួសដូចគ្នាព្រោះសិតតែធ្លាប់លំបាកលំបិនញាតិញោមពិចារណាឲ្យដល់បួសបាក់ណាមិនស្រួលទេចេះពេកក៏គេថាអាអត់ចេះសុទ្ធគេថាទៀតមានល្មមមែនណាដល់អត់រៀនគេថាបួសល្ងងខ្ជិលរៀនដល់រៀនច្រើនពេកចំណែនទៀតលោកនេះអូរស់ស៊ីមានអឺទៅអញ្ចឹងទៅវាពិបាកអញ្ចឹងណាញោមអញ្ចឹងបានថាអ្វីអ្វីក្នុងលោកនេះគ្មានផ្គប់ចិត្តពីណាត្រូវទេអ្នកនិយាយអ្នកធ្វើមិនដែលត្រូវទេអ្នកអង្គុយចាំស្ដាប់បានត្រូវហើយចាំដាក់បន្ទុកអ្នកធ្វើអ្នកនិយាយគឺខុសរហូតញាតិញោមពិចារណាមើលទៅមិនដែលត្រូវទេអាហ្នឹងក៏ដូចជាចុងភៅអ្នកដាំអ្នកស្លចាំចាំទទួលរង្វាន់ហ្នឹងបើឆ្ងាញ់គេសរសើរបើមិនឆ្ងាញ់គេនិយាយដើមប៉ុន្តែបើក្នុងផ្ទះយើងស្រួលចេះវិញស្រួលត្រង់ថាបើយើងសាបបើផ្ទះយើងសាបទាំងអស់ហ្មងមិនបាច់ខ្វល់ទេហើយបើអ្នកដតីចូលមកគេថាសាបហ្មងតែខ្ញុំស្លហូបតែគ្នាខ្ញុំណាបើនៅឃើញពួកឯងដើរកាត់មុខផ្ទះហៅចូលលេងពួកឯងហូបមែនទេសាបអីសាបសាបតែគ្រូសាខ្ញុំណាណាតម្រូវចិត្តតែយើងបានមិនបាច់តម្រូវចិត្តពីណាពីណីទេព្រោះមនុស្សគ្មាននរណាប្រកបចិត្តពីណាត្រូវទេយើងធ្វើល្អបុគ្គលល្អពេញចិត្តតែបុគ្គលអាក្រក់មិនពេញចិត្តទេឃើញទេដូចអាត្មាម្សិលមិញតែងលើកឡើងថាម្សិលមិញលើកឡើងថាអារឿងថ្ងៃខែឆ្នាំវាមិនដែលទើសវាមិនដែលទាស់វាមិនដែលចង្រៃបើមនុស្សវាមិនចង្រៃហើយមនុស្សយើងគ្រប់គ្នាម្នាក់ម្នាក់អត់ចង់បានចង្រៃទេចង់បានតសុកចង់បានសេរីសួស្តីចង់បានចម្រើនប៉ុន្តែខ្លួនឯងសំបីតែខមមិនក្នុងពេកនេះក៏រៀងចង្រៃដែរណាមើលមិញឃើញមានមួយរៀងតណើបតណើបមាននឹងស្អីហ្នឹងចេញមកថាស្អីណាសវើយទៀតថាឯងហ្នឹងបើឡូវទេសសិនទេសឲ្យចាំបែនឲ្យចោលអត់ទុកនាំឲ្យចង្រៃពេកឃើញទេអីនេះសិតតែបីដើមលើចេះចេះអីអាត្មាបើជួបបុកផ្ទាល់បើកឡានគីឯងធ្លាក់បន្លាយងាប់មកហើយបងលុយឯងមកស្អប់តែអញ្ចឹងចឹងអីបាបបាបទុកម្ដុំសិនបើវាជ័យលោករងថ្ងៃវាមិនខ្លាចបាបហ្នឹងហើយមិនធម្មតាណាអឺក៏ពមៀនវាមកសាមិនបានមិនដូចលោកចំនួនព្រះអីគេចោលដុំដីនៅដើរធម្មតាចំនួនព្រះចំនួននេះហ៊ានតែចោលដុំដីឲ្យទៅវិញដុំថ្មអានេះកុំចេះហ៊ាននិយាយថាអូខន្តីខន្តីខន្តីកំតកំតញោមឯងទៅបួសម្ដងគេយកដុំថ្មចោលឲ្យខន្តីទៅបុំមកយះក្បាលខ្វោករបស់គេចូលពេទ្យដេមិនតាន់ហ្នឹងឥឡូវខន្តីអើយខន្តីឯកូនអើយខន្តីម្ដងពីកំព្រៀងមកមកខន្តីឯកូនខន្តីអាត្មាជាមញមកហើយតែចំនួនព្រះផ្សេងចំនួនឥឡូវផ្សឹងបណ្ឌុកថាតែចាំតែវ័យអាណាបានម្ដាយអាក្រក់តែមាត់អញ្ចឹងបានគេជាស្អប់ប៉ុន្តែស្អប់តែមនុស្សណាដែលខូចទៅមនុស្សល្អគេមិនដែលស្អប់យើងហើយចំណាំមើលអញ្ចឹងបើគេស្អប់យើងគេមិនមែនប្រឹងមុនយើងមកទេពិចារណាតែប៉ុណ្្នឹងដោយសារតែគេស្រឡាញ់ពេញចិត្តបានគេមុនមកគេនាំគ្នាមុនដោយសារអីគេពេញចិត្តបើគេមិនពេញចិត្តគេមិនស្ដាប់ទៀតញាតិញោមអញ្ចឹងមែនទេដូចដូចអ្នកចម្រៀងហ្នឹងបើច្រៀងឲ្យគេពេញចិត្តគេចូលចិត្តស្ដាប់តែបើច្រៀងមិនពេញចិត្តគេសុកចិត្តបត់ចោលឬគេម្លងម្លងចោលមែនទេលោកទេក៏ដូចគ្នាដែរបើយាយយាយខ្លះគាត់ថាបើមិនលឺឡុងចន្ទថាលោកណាក៏អញស្រាប់ដែរគាត់ថាអញ្ចឹងដែរហ្នឹងហើយនៅព្រៃវែងណាញោមព្រៃវែងយើងពីរាំងមកវឹកអាត្មាឲ្យគេបិទប៉ុស្តិ៍មួយរយៈណាយំអាត្មាខ្លោចចិត្តបដ ாய் គាត់ថាកណាស្ដាប់លោកគ្រូលេងលឺកណាអត់ដឹងពឹងអីទេកណាគ្មានគ្មានកម្លាំងក្នុងខ្លួនមើលទៅយំបដ ாய் យំដូចគេវាយពីរបីដៃចឹងម៉ារ៉ាំចឡូវបើស្ដាប់មិនលឺញោមឯងមិនស្ដាប់តាម page តាម Facebook អត់ចេះប្រើលោកគ្រូអើយដល់ហើយក៏ខាងអគ្គនាយកគេគេតាក់ទងមកឯងសុំបើកវិញទៅប៉ុន្តែអាណិតចាស់ចាស់ទេឲ្យបើកវិញទៅទេព្រោះវិទ្យុនេះអាត្មាមិនមែនអ្នកឲ្យគេដាក់ទេគឺគេអ្នកសុំយើងដាក់ទេយល់ទេវាមានតែមលុយកន្លែងហ្នឹង ហ្នឹងហើយលោកគេគ្រប់គ្នាគេទៅជួលម៉ោងដាក់ជួលម៉ោងចាក់តែសម្រាប់ឯអាដាមឡុងយន្ថាមួយអត់ទេមានឯអាដាមចុំកុំចេះហ៊ានអូនហ្នឹងហើយព្រោះយំទៀវមិនតាន់ឃើញទេព្រោះវាពុលខ្វាត់ងាប់ឆ្នាំទៅទៅហើយចឹងបានថាមើលលោកបានអង្គធ្វើមុខគេអេមេអេមេបេះឲ្យបាយលោកនេះមើលអើចឹងបានថាអីអាត្មាអត់បានទេតែឃើញទៅឃើញអីហ្នឹងអត់បានទេដូចអ្នកសរសេរអ្នកអីហ្នឹងវិញហ្នឹងបើថាគាត់តែផ្ដាំផ្ដាំថាបើមិនពេញចិត្តកុំចូលសរសេរក្នុងពេកហ្នឹងញ៉ៃញ៉ៃហើយពេកនេះ live នេះគឺសម្រាប់តែអ្នកគ្រប់គ្រង idol ឡុងចន្ទថាទេអ្នកមិនគ្រប់គ្រងទៅងាប់ឯណាក៏ទៅទៅកុំមកសរសេរញ៉ៃញ៉ៃតែទេសចប់ទាញក្បាលចេញមកអត់បានទេកុំអារបៀបចេះចូលពេកនេះមិនមែនពេករបស់រដ្ឋទេគឺពេកឯកជនណាអញ្ចឹងត្រូវយល់កន្លែងហ្នឹងបន្តិចសម្រាប់អ្នកមានវិបត្តិផ្លូវចិត្តអ្នកសบายចិត្តគឺត្រូវរត់បរឡុងចន្ទថាបើតាមដឹងអាត្មាដឹងគឺច្រើនគ្នាគាត់អ្នកសារភាពមកតាមទូរស័ព្ទ4នាក់ដែលដែលដែលថាកូនធ្វើបាបចង់សម្លាប់ខ្លួនប្តីញោមនោះកើតជំងឺបេះដូងចំហយាយនោះឈឺដើមមិនរួចដល់គាត់កើតស្អីប៉ុន្តែសម្ពាធផ្លូវចិត្តផងដល់ស្ដាប់យើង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 សบายចិត្តហើយខ្លះខ្លះដើររួចអស់លីងអានឹងសារភាពត្រង់ហ្មងទៅណាអញ្ចឹងអាត្មាសំដែងរាល់ថ្ងៃនេះជួយអ្នកមានវិបត្តិផ្លូវចិត្តហើយបើថាអ្នកមិនពិបាកចិត្តមិនបាច់មករកអាត្មាទេតែបើចង់សบายចិត្តចង់ញញឹមញញែមចង់រស់បានយូរមើលប្រទេសជាតិយើងរីកចម្រើនតទៅមុខទៀតចូលមកស្គាល់ឡុងញ៉ាំថាមកមិនចេះខុសទេហើយបើថាចូលមកចាប់ទោសអូដំណើរចូលមកដាក់បន្ទុកទេរូតចេញទៅពួកលោកនេះអត់មានចិត្តទៅជេរយាយញ៉ៃបានទេទឹមខន្តីបាន2ឆ្នាំខន្តីបន្តបន្តហ្នឹងប៉ុន្តែខ្លាំងទៀតណាអ្នកជេរហ្នឹងវាខ្លាំងអាបានក្នុងហ្នឹងទេក្រៅបើសិនជាវាហ៊ានជេរបើឯងមិនដេកដល់ថ្នោតទេសឹងវាឲ្យជីហ្នឹងមែនទេហ្នឹងហើយជួលពួកសាសឲ្យតែ30លីត្រត្រូវឲ្យតួងាប់ហ្នឹងហើយប៉ុន្តែសាមុនមានអាមួយគេជេរអាត្មាជេរជេរហើយគេទៅដល់ភ្នំរៃអូអាគេទៅដល់ភ្នំរៃប៉ុន្តែចាយដន់អាត្មាអត់នៅចេញមកទេសបាត់ស្រាប់តែគេឲ្យព័ត៌មានថាលោកគ្រូឯងមិននៅអាមួយហ្នឹងខមមិនជេរក្នុងភេហ្នឹងជេរលោកគ្រូឯងហ្នឹងវាទៅដល់ភ្នំប៉ុន្តែភ្នែកវាមើលកលិកឡាប់កលិកឡាប់រត់ទៅគ្រូឯងអាហ្នឹងវាដឹកម៉ែវាទៅវត្តបែបផងរត់រត់មកវិញយ៉ាងម៉េចហើយថាស្ដាយដល់អញ្ចឹងមិនប្រាប់ឯងឯងអត់ទៅណាទេបើហើយនៅចាំហ្នឹងបងហាវស៊ូលេងហ្នឹងណាហាវស៊ូលេងភាសាលេងកើតអីបានជេរអាត្មាអញ្ចឹងណាហើយចង់រស់ហើយចង់ងាប់អីចឹងណាសួរអញ្ចឹងអឺស្អប់ដែរអញ្ចឹងអញ្ចឹងមែនណាបើក្មេងទៅថាវាក្មេងទៅហើយឯងចាស់ទៅហើយខំស្អីដែរអូធោអារបនរទៀនអីទៅជីវិតងាប់ស្អែកស្អែកនេះហើយហើយហើយស្លាប់ហ្នឹងមិនប្រកាន់ចាស់ប្រកាន់ក្មេងទេឲ្យតែខ្វះអបច្ច័យណៈអភិវេទនៈសីលសនិច្ចំវុធាបច្ច័យណោហ្នឹងចតរោធម្មាវត្ថន្តិអាយុវណ្ណោសុខំពលំនិយាយថាបុគ្គលដែលចម្រើនទៅដោយសិលទៅដោយវ័យយើងត្រូវគោរពត្រូវប្រតិបត្តិអាយុយើងវែងហើយហើយបើយើងប្រមាថមើលងាយទាំងអ្នកមានសិលទាំងចាស់ព្រឹទ្ធាចារ្យទាំងម៉ែឪទាំងបងប្អូនទាំងតកលរៀមច្បងអាហ្នឹងគឺមិនល្អទេញាតិញោមយើងសូមជ្រាបជាព័ត៌មានហើយថ្ងៃនេះសម្លាញ់អាត្មាភារវីគេចូលមកមើលដែរនេះថ្ងៃនេះទេនៅជើងឯកសម្លាញ់នេះណាទេសប៉ុនឡើងផ្ទះគេអដ្ឋានថ្មីហើយសង្ឃទានហើយសូត្រមន្តឲ្យមើលម៉ោងផងហើយមហូបឆ្អិនទៅមហូបណែបើឆ្អិនឲ្យត្រៀមមកអត់តាន់បានអីមួយម៉ាត់ទេពីវត្តមកនេះចាំទៅហើយអីហើយអាត្មាចេញទៅអឺនេះឧដុងចេញទៅឧដុងឲ្យឆាន់នៅឧដុងនោះបើមហូបឆ្ងាញ់ចាំវិញបើមិនឆ្ងាញ់មិនបាច់វិញទេព្រោះលោកនេះឆាន់រត់តែឆ្ងាញ់ទេមានដូចលោកគេអីថាគេប្រកេនស្អីឆាន់ហ្នឹងអូអញ្ចឹងប្រកេនបាយដបមិនឆាន់អញ្ចឹងគេតែនិយាយឈួតឈួតលោកខ្លាំងប្រកេនស្អីឆាន់ហ្នឹងឯងយើងលោករឹកមកមិនថាតែអញ្ចឹងប៉ុន្តែឲ្យអង្គុយក្បែរឯងអាចអត់ឆ្ងាញ់អត់លូកដែរហើយធ្វើដូចគេមិនដឹងរឿងអាត្មានិយាយត្រង់ឆាន់រត់តែឆ្ងាញ់អញ្ចឹងហើយបើមិនឆ្ងាញ់បាច់ប្រកេនទេហ្នឹងហើយបើអត់ងាយហងបើអត់ឆ្ងាញ់ទៀតងាប់ហើយមែនទេជឿជឿយាយជីជុំយាយជីរៀងសក់ក្រហមក្រហមទៀតអេយាយជីលើ highlight ទៀតមិនធម្មតាទេខ្ញុំយើងធ្វើបុណ្យធ្វើទានញាតិញោមមិនមែនធ្វើមួយឆ្នាំយើងនិយាយមិនមែនធ្វើមួយខែ20ថ្ងៃណាមួយឆ្នាំបានធ្វើម្ដងប៉ុណ្ណឹងហើយយើងធ្វើសម្រាប់សម្រាំងតិចទៅហ្នឹងហើយលោកប្រមាណអង្គមួយអង្គមួយវែកមួយអង្គមួយវែកទៅអង្គកដាល3វែកទៅអង្គនោះម្នាក់មួយវែកមួយវែកទៅហើយអង្គកដាលធំដាក់3ទៅលោកអត់អីធ្ងន់ប៉ុន្មានក៏លោកទ្រាំបានហើយអង្គគៀនគៀនសងខាងដៃឆ្វេងស្ដាំមួយវែកមួយវែកទៅហើយត្រៀមប្រេងកាឡាឲ្យហ្នឹងហើយចឹងបាន លោកទូចទៅកណាតែណាពីរវែកក៏បានដែរពីរវែកក៏បានដែរមើលគេសើចខ្ញុំដែរឃើញលោកសើចញោមដល់លោកទូចអូកណាថ្ងៃមុន3វែកអត់ហ្នឹងហើយបាច់ស្រាក់បាច់អីទេតែប្រគេនអាត្មាមិនបាច់ដាក់ស្រាក់ទេដាក់ស្បោងមានស្បោងឲ្យច្រកស្រាក់យកទៅស្អីស្រាក់ទៅយកឲ្យទៅគេហ្នឹងទៅអីប្រអប់អីចឹងទៅហ្នឹងហើយអញ្ចឹងបានថាគឺថាណែអូមហូបឆ្អិនហើយអញ្ចឹងណាអីលោក3អង្គនេះហេវនៅជុំនៅគេឆាន់ហើយហ្នឹងហើយមិនតាន់មានអីម៉ាត់ទេវើយប៉ុណ្ណាមិនតាន់ឆ្អិនអីទេទៀតហ្នឹងហើយអញ្ចឹងបានថាគ្រាន់តែផ្ដាំផ្ញើទិញទួយទៀតទៅថាយើងទាំងអស់គ្នាសុទ្ធសឹងតែជាអ្នកបានកើតមកជាមនុស្សនេះគឺសំណាងក្រៃលែងអ្វីដែលសំណាងថែមទៀតគឺយើងបានមកកើតចំស្រុកយើងនេះស្រុកខ្មែរយើងនេះសំណាងតាំងថាពេលវេលាដើរលេងទៅច្រើនមានលុយក៏សំណុកចាយសំណាងណាស់ញោមហើយពេលវេលាអង្គុយនិយាយដើមលោកអីច្រើនទៀតយើងនេះហើយធ្វើប៉ុនធ្វើទៀនងាប់ចោលនេះញាតិញោមត្បិតថាប្រទេសខ្លះមានបានជាងយើងមែនប៉ុន្តែឲ្យវាស្រួលសប្បាយដូចយើងគ្មានទេយើងចង់សម្រាកថ្ងៃណាក៏បានដែរឃើញទេស្រួលអញ្ចឹងហើយអត់លុយសុទ្ធក៏ទិញបានស៊ីដែរយើងប្រដាក់គេប្រទេសគេតិចតែប្រដាក់បានដល់ដេកចាំរកអូនគ្មានសង្ឃឹមទេអញ្ចឹងយើងនេះជ្រួលណាស់ហ្នឹងហើយសំណុកមែនទេសំណុកមកចប់និយាយទៅនោះសប្បាយជួបជុំគ្នាហើយប្រទេសយើងប៉ុណ្្នឹងប៉ុន្តែប៉ុនវិញមិនបាច់និយាយមួយខែមួយខែមួយថ្ងៃមួយថ្ងៃហ្នឹងបើតាមអាត្មាស្មានហ្នឹងមកស្រុកខ្មែរហ្នឹងក្នុងមួយថ្ងៃมันក្រោមពី80ទៅ70ប៉ុននេះបើតាមស្មានបើគាត់អាត្មាមិនឯងផ្ទាល់មួយថ្ងៃខ្លះគាត់តែមន់2 10ប៉ុនអីគាត់តែមន់មួយថ្ងៃអាហ្នឹងប៉ុន្តែយើងអត់ទៅហ្នឹងទៅអត់កើតទេយើងទៅកើតយើងចម្រាញ់ទៅអ្នកមន់មុន3ហ្នឹងទៅ3ហ្នឹងទៅហើយក្រោយទៀតចង់10ក៏ដោយក៏ទៅមិនរួចដែរដូចអាត្មានិយាយអាត្មាអត់ចេះប្រកាន់ថាប៉ុនអ្នកមានអ្នកក្រទេសំខាន់គឺគេមន់មុនមុនគេមន់ក្រោយក្រោយប៉ុនអ្នកមានអ្នកធំណាក៏ដោយតែមន់ក្រោយអត់បានគឺអត់អញ្ចឹងហ្មងមនុស្សគេយកសម្ដីណាដំរីគេយកអីមែនទេដំរីឬគេថាដំរីវាយកដំរីគ្នាវាទៅហ្នឹងទៅយកភ្លុកវាធ្វើអីអាណាទៅស៊ីភ្លុកហ្នឹងហើយអាហ្នឹងវាអញ្ចឹងណាញោមអាត្មាប្រកាន់កន្លែងហ្នឹងបានអត់មានចេះអីណាលៀបសការៈអ្នកណាក៏ចង់បានប៉ុន្តែឡុងច័ន្ទថាសមៈលោភៈលោភចង់បានតែអ្វីដែលកើតឡើងតាមកម្លាំងញើសឈាមតាមសមាជីវោមានប៉ុណ្ណាត្រេកអរប៉ុណ្ណឹងមិនចេះតែចង់បានដូចគេដតីទេយល់ទេហ្នឹងហើយមានប៉ុណ្ណាប៉ុណ្ណឹងត្រេកអរប៉ុណ្ណាប៉ុណ្ណឹងអត់ចេះចំណែនឈ្នះនេះគេទេតែកុំឲ្យទឹះតែចូលមកទឹះញ៉ែញ៉ៃនេះគឺមិនសូវជ្រួលប្រមាណទេណាមិនសូវជ្រួលអ្នកតកែគាត់ថាជ្រួលបើតាមអក្សរគេថាស្រួលប៉ុន្តែអ្នកតកែគាត់ថាជ្រួលនិយាយជ្រួលតែមិនជ្រួលអាយ៉ាឆ្អិនហើយអូស្រាក់ច្រើនទៀតអូអញ្ចឹងហ៎អូរៀបចំអញ្ចឹងទៅលោកនេនគេថាអញទៅពេលបានឆ្ងាញ់ហ្នឹងហើយនេះវត្តជើងឯកយើងនេះញោមនេះវត្តសំរោងសបួរហ្នឹងហើយញាតិញោមមកច្រើនគ្នាហើយហើយចឹងបានថាដើម្បីឲ្យមានសេរីសួស្តី5ផ្ញើញោមចាស់ផ្ទះណាគឺត្រូវជាប់សិលទាំងអស់គ្នាសមាទានសិលទាំងអស់គ្នាជាប់សិលហើយយើងធ្វើទានឧទ្ទិសជូនចំពោះញាតិក៏សម្រេចបានរស់រានតាន់ចិត្តម្យ៉ាងទៀតសេរីសួស្តីកើតមានចំពោះយើងដោយសារយើងមានសិលមានការធ្វើបុណ្យមានការលះបង់ទានអាហ្នឹងគឺមានហើយមានសេរីមនុស្សដែលអត់សេរីសួស្តីគឺមនុស្សដែលអត់បុណ្យមនុស្សដែលអត់បុណ្យគឺមនុស្សដែលកំណាញ់កំណាញ់មហាកំណាញ់បើថាគេចោះមិនឲ្យអាខ្លួនឯងមិនហ៊ានឆ្ងាញ់ទៀតតាំងពីចាប់ដៃគ្នាមិនដែលស្គាល់ពាក្យថាសាច់គោអាំងអីមកពេលហើយចេញមកនៅតួងលពៅតឡាចតឡាចលពៅលពៅតឡាចតឡាចលពៅឃ្លោសល់បើណៃងាប់ទៅលុយគេយកអស់លីងពៅតឡាចតឡាចលពៅដល់ម៉ែគាត់ស្លាប់ឯងទៅឆាន់ឆាលពៅកដៅក៏ហើយមកមឹងឆាលពៅជាមួយអីខ្លាញ់ជ្រូកចោះសាច់ឲ្យពោះវៀនឲ្យថ្លើមម្ចាស់បុតគេខ្លែមអស់តាំងថ្ងៃវាបបាក់អញ្ចឹងមិនថាអញ្ចឹងបានមុខលោកនៅវិញរៀងភ្លឺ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 ធម្មតាណាញោមឯងមិនឆ្លងកាត់ដោយលោកញោមឯងមិនដឹងទេហើយគិតទៅឲ្យយើងនិយាយយើងថានិយាយដើមគេមិននិយាយដើមទេប៉ុន្តែយើងនិយាយឲ្យវាដឹងថាអារឿងកំណាញ់អារឿងបកុលអស់ហ្នឹងគឺមានតាំងពីជំនាន់ដើមមកនោះមិនទៅមកឡូវជំនាន់ព្រះក៏មានអញ្ចឹងដែរអាហ្នឹងគេសំដែងប្រៀបធៀបឲ្យអ្នកមួយចំនួនហ្នឹងដែលមានប្រាក់កាសមានទ្រព្យសម្បត្តិធនធានកុំនៅរិះអញ្ចឹងពេកអារបៀបឈឺដើរតាណាមរួចនៅលើអទេសរុញសោះទៅស្អែកស្អែកយ៉ាងមិនហើយហ្នឹងហ៊ានចាយលុយទៀតទៅត្បិតត្បៀតត្បិតត្បៀតហ្នឹងតែដាច់ខ្យល់ទៅអាណាគេដុតឲ្យគេកវ៉ាតយកទាំងអស់យកល្អប្រគេលោកអស់ហើយទៅកុំទុក មកស្លាប់ទៅយកទៅមិនបានដែរកុំជាច្រឡំញោមអើយពិបាកណាចឹងបានថាយើងរៀនលះតិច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 ណាអ្នកដែលធ្វើបុណ្យមិនកើតធ្វើទានមិនកើតអាស្រ័យធម៌ពីរណាញោមមច្ចរាចបមាទាចអេវੰទាននឹងតយតិបញ្ញអកង្ខមានៃអ្នកតយ៉ាងហោតវិជានតានិយាយសង្ខេបបុគ្គលដែលឲ្យទានមិនកើតធ្វើបុណ្យមិនកើតអាស្រ័យធម៌ពីរយ៉ាងមច្ចរិយៈសេចក្តីកំណាញ់មួយសេចក្តីប្រមាថមួយកំណាញ់ស្អីគេកំណាញ់ចែកទៅមាន5បើអាត្មាមិនបាច់និយាយតែនិយាយទៅវាប៉ះលោកនេះឯងទៀតប៉ុន្តែខ្ជិលនិយាយយើងគាត់តែនិយាយថាអាកំណាញ់មួយយ៉ាងកំណាញ់មិនឲ្យគេហើយកំណាញ់នឹងខ្លួនឯងទៀតអត់ហ៊ានហូបឆ្ងាញ់អាណិតមាត់អាណិតកាពះឃើញគេហូបឆ្ងាញ់ហ្នឹងស្រក់ទឹកមាត់ប៉ុន្តែត្រំសិនធ្វើម៉េចកុំឲ្យអស់លុយស្ដាយអាហ្នឹងវាអញ្ចឹងហើយបើចំនួនពុទ្ធកាលសិទ្ធិដូចជាអបតកសិទ្ធិអបតកសិទ្ធិកើតជាសិទ្ធិប៉ុន្តែអង្គដាំលេបបញ្ចូលទេល្អល្អប៉ុន្តែបើចុងអង្គអាហ្នឹងឆ្ងាញ់ហើយផ្លែជ្រក់ដូចជ្រក់តសក់អតសក់ស៊ីមិនកើតទេតែបើទឹកវាឆ្ងាញ់អូឆ្ងាញ់អញ្ចឹងកើតជាសិទ្ធិប៉ុន្តែស៊ីបានតែចុងអង្គឲ្យទឹកជ្រក់ដោយសារអីដោយសារអាចធ្វើទានឲ្យស្ដាយក្រោយឃើញលោកបិណ្ឌបាតនិយាយសង្ខេបព្រះបច្ចេកពុទ្ធពនាមតករៈសក្ខីមុនបិណ្ឌបាតប្រើកូនចៅឲ្យដាក់អាអំណាចប្រើកូនចៅឲ្យដាក់ហ្នឹងបានឡើងជាសិទ្ធិដល់ពេលឃើញលោកដើរបិណ្ឌក្បែរហ្នឹងលោកបិណ្ឌបាតហើយលោកដើរក្បែរហ្នឹងអានោះអើតបើអើតបើថាស្ដាយឲ្យបាយលោកនេះឆានអត់ប្រយោជន៍អត់មានជួយការងារអញសោះតែបើឲ្យកូនចៅអញគេបានជួយការងារអញណែថាប៉ុណ្ណឹងបានកើតជាសិទ្ធិមានស៊ីកើតណាឆ្ងាញ់ឆ្ងាញ់អត់កើតសុទ្ធបានតែចងកឲ្យទឹកជ្រក់គឺអញ្ចឹងគេថាធ្វើបុណ្យគេប្រយ័ត្នមែនពេលផ្លូវចិត្តអាបារៈចេតនាជាខាងក្រោយហ្នឹងប្រយ័ត្នតែធ្វើបុណ្យអញបើមិនធ្វើមិនអស់3លានទេបើមិនធ្វើមិនអស់3000ស្ដាយដែរឯងខំហៅភ្ញៀវច្រើននឹកគេបែបចំណេញហើយអត់ហ៊ានដាក់បបរដាក់បាយខ្លាចខាដាក់នំបញ្ចុកហើយជួលគេស្ល2ផ្ទះ3ផ្ទះបច្ច័យដល់ភ្លៀងមកម៉ែណៃមកស៊ីហើយឯងឡងចង់អស់លីងវ៉ៃខាតអឺអាហ្នឹងអត់ជ្រួលទេអត់ជ្រួលទេណាប្រយ័ត្នប្រយែងកន្លែងហ្នឹងអាហ្នឹងអត់បានទេញាតិញោមអើយអនុមោទនាទេទៀតអត់បានទេមកឆ្អិនញាតិញោមអើយអនុមោទនាមិនបានទេទេទៀតមិនបានទេដាច់ចោលលោកស្លាប់លើប៉ុណ្ណេះចុះបញ្ញាប់ទៅនោះទៀតញោមសំសំថ្ងៃនេះវិលជុំតាមពិតអាត្មាត្រូវទេសនៅឯនោះមុនហើយមកដងដល់ញោមប្រុសនេះគាត់មុនទៅអាត្មាមកទេសនេះហើយទៅឯនោះហើយចាំទៅនោះវិញឥឡូវបើទេសនេះហើយទៅនោះទៅនោះហើយមកនេះមកនេះហើយទៅនោះវិញ3រងនេះវិលវល់ចង់ងាប់ចឹងអញ្ចឹងសម្រាប់ថាមកនេះហើយហួសទៅជើងមកដល់ទៅជើងហើយចាំដបងវិញដបងហើយចាំទៅវត្តព្រោះចិត្តចូលឆ្នាំត្រូវរៀបបាសរៀបអីចាក់ឲ្យអាយ៉ាស់បាសចោលដាក់គ្មានអ្នកអារម្មណ៍ទេក្នុងបរិយនោះសង្ក្រានអីអត់មានរៀបចំអីគេទេព្រោះមានណាឥឡូវបាសដាក់តែ2គ្រាប់ហ៎អេនឹងអីត្រំមិនបានបើត្រំបាន7ដល់10ឆ្នាំហើយចាក់ឲ្យយាយជីរំហ្នឹងហើយកងានចិត្ត10នោះឲ្យស្រែកឲ្យពេញវត្តហើយឆ្កែមកកនោះឲ្យឆ្មាចិត្ត30គេយកទៅលេងអាមកវឹកល្បីឆ្កែស្គូតខាំគេល្បីគេឲ្យខាំដូចស្គូតវត្តអេដល់ហើយឥឡូវនេះចូលឆ្នាំឆ្នាំនេះមានកងានឆ្កែឆ្មាហើយយាយជីហ្នឹងតែម្នាក់នេះយាយជីហ្នឹង84នេះមិនដឹងរំបាត់ស្អីខ្លះទេយាយជីហ្នឹងម្នាក់ឯងនិយាយឃ្លីឃ្លើសឃ្លីឃ្លើសហ្នឹងហើយធ្វើអីឲ្យសុបាយចិត្តទៅឲ្យគាត់ពិបាកចិត្តទៅហើយអ្នកនៅជើងភ្នំចាស់ចាស់ហ្នឹងប្រមូលមកទាំងអស់ឲ្យគេយកគោយន្តទៅដឹកមកទាំងអស់មកសុបាយជុំគ្នាលេងបោះអង្គុយដាក់កសែងគ្នាគាត់ហ្នឹងឲ្យសុបាយគ្នាគាត់ម្ដងមើលសុបាយផ្ដាំចាស់ណាហើយទៅឃើញចាស់លេងលេងខ្លះគេថាមើលចាស់ចំចាស់លេងដូចក្មេងនេះអាពាក្យហ្នឹងបើអាត្មាលឺអត់បានទេអ្នកថាហ្នឹងចាស់ចំចាស់លេងដូចក្មេងត្រង់វាចង់សុបាយចាស់ចង់សុបាយដែរនៅចាស់សុបាយឲ្យហើយទៅមកគាត់ទៅស្អែកស្អែកហ្នឹងណាគឺបាក់កន្លែងហ្នឹងញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយឥឡូវប៉ុណ្ណេះចោះញាតិញោមប៉ុណ្ណេះចុះព្រោះប្រែតចូលមកបដើបដើអាត្មាចូលបែនប្រែតចោលឥឡូវប៉ុណ្ណេះចុះឲ្យសូមលើកបុណ្យកុសលជូនញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់សូមបានសុខចម្រើនទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងចប់ត្រឹមមហូបឆ្អិនប៉ុណ្ណេះឯងអេវ៉ាំងបាស្រុកបាខេតបាថាមកពីគេយកពាក្យមេមេមេដូចមេបាមេឃុំមេអាគេយកពាក្យមេជាធំហ្នឹងគឺគេសំដៅដល់ម៉ែហ្នឹងមានលក្ខណៈលើសឪម៉ែហ្នឹងមានលក្ខណៈលើសឪបានស្រុកខ្មែរយើងគេនេះចំណាំនិយមហៅមេចឹងណាញាតិញោមដោយសារម៉ែហ្នឹងមានលក្ខណៈលើសឪ5ចំណុចហើយម៉ែម៉ែមានដឹងខ្លួនឯងថាមានលក្ខណៈលើសឪ5ចំណុចមានដឹងទេម៉ែម៉ែបើតាមតែមើលអត់ដឹងទេភ្លេចអស់ហើយដឹងច្បាស់ជាងគេតែចទល់ឆ្នាំទេហើយនឹងលូម៉ែហ្នឹងមានលក្ខណៈលើសឪ5បានស្រុកខ្មែរយើងគេហៅលោកមេបាមេភូមិមេឃុំហ្នឹងលើសឪលើសទី1ម៉ែដឹងមុនដឹងថាកូនមកបដិសន្ធិឪអត់មានដឹងខ្យល់អាលីងមែនមិនមែនញោមឥឡូវបើប្រពន្ធមិនប្រាប់ថាឪវាអើយ1ខែឪវា2ខែយើងបានកូន2ខែឪលឺតែបានកូន2ខែលោតបកាច់បកិន ពួកឯងមិនដែលមានកូននោះណែទី1ម៉ែម៉ែដឹងថាកូនមាន2ខែកូនមាន1ខែឪអត់ដឹងទេលើសទី2ម៉ែមានសទ្ធាគាសម្រាប់ផ្ទុកកូនពីម្នាក់ដល់3នាក់ប៉ុន្តែសាមុនឃើញគេប្រហោះកូនឥឡូវនេះប្លែកប្លែកញោមកូនឥឡូវអត់តិចទេមួយមួយ2 3 4ឥឡូវ2 3 2 3ចាំមិនកើតមកមួយមួយគេដល់អត់ទេមកម្ដង2មកឬក៏3អញ្ចឹងមកដោយសារអីបានកូន2 3ញាតិញោមតាមពិតញោមមិនដឹងទេអាត្មាធ្លាប់និយាយហើយបើសិនជាគេយកកូនគ្រប់គ្នាយើងអ្នកកើតកូននឹងកើតតែមួយមួយទេប៉ុន្តែដោយសារទៅកើតជាមួយអានោះអានោះគេពជាទៅកើតមួយអានេះអានេះគេពជាទៅនៅជាមួយអានោះបាន2ខែហើយគេទម្លាក់ចោលទៀតអានោះបាន3ខែហើយគេយកចេញម្លោះហើយវាអត់មានកន្លែងកើតដឹងទៅឯណាដល់តែដឹងច្បាស់ថាអ្នកនឹងយកសម្រាប់តែយកយកគេអត់ទម្លាក់ទេមានអីតែនៅជាមួយគេចេញមក3ដោយសារវាអត់កន្លែងនៅវាពិបាកអញ្ចឹងណាញោមមិនលេងថេងទេនេះប្រាប់ញាតិញោមឲ្យដឹងអញ្ចឹងប៉ុន្តែឲ្យដឹងថាលក្ខណៈទី2ម៉ែមានសទ្ធាគាមានសម្រាប់ផ្ទុកកូនពីម្នាក់ដល់3នាក់ស្អីគេសទ្ធាគាបន្ទប់ហ្នឹងគឺពោពោះកូនម៉ែលើសឪទី2លើសឪកន្លែងមានសទ្ធាគាហ្នឹងបន្ទប់សម្រាប់ឲ្យកូនដេកពីម្នាក់ដល់3នាក់ខ្លះដល់5អាហ្នឹងលើសលើស2ញោមលើស2គឺបង្កើតកូនបានលើស2គឺពោពោះកូនបានលើសទី3ម៉ែបង្កើតកូនបានបង្កើតកូនបានណាញាតិញោមបង្កើតកូនបានឪបង្កើតកូនអត់បានទេលើសទី4លើសឪទី4ទោះបីជាស្រុកយើងចំនួនមុនពលពតអីណាញោមសម័យពលពតអីញាតិញោមដឹងអំណត់អត់ឃ្លានគ្មានអីហូបគ្មានអីពិសាហូបតែស្លឹកឈើមើមឈើបំលែងជាអាហារឲ្យកូនរស់គឺទឹកដោះម៉ែមានវត្ថុសម្រាប់ផ្ដល់អាហារឲ្យកូនគឺទឹកដោះអាហ្នឹងលើសទី4លើសទី5បើសិនជាកូនតូចយំដល់ដៃឪកូននៅតែយំអត់ដែលអត់បាត់តែបើកូននឹងដល់ដៃម៉ែកូននឹងបាត់ឈឹងចង់បញ្ជាក់ថាម៉ែហ្នឹងគឺមានចិត្តតូទន់ជាងឪច្រើនទល់មែនទេញាតិញោមសូមអនុមោទនាអញ្ចឹងណាមានលក្ខណៈលើសឪខ្មែរយើងគេហៅមេជាមុននោះមេបាមេហ្នឹងវាអញ្ចឹងបណ្ដោះសំដែងអញ្ចឹងទៅឪខ្លះគាត់អន់ចិត្តដែរគាត់ថានិយាយអញ្ចឹងកាន់ជើងតែស្រីស្រីសុទ្ធអត់មានកាន់ជើងប្រុសគ្នាឯងថាទេមួយយ៉ាងម្នាក់ទេកាលដែលម្ដាយនៅលើភ្លើងនៅលើចុះឆ្អើភ្លើងយើងពីដើមម្ដាយនៅលើភ្លើងហ្នឹងអាំងភ្លើងទាំងកូនខ្ចីទាំងម្ដាយហ្នឹងបានណាណាអ្នកបោកសម្ពុតខោអាវមិនប្តីពីមុនលាងដៃចាំតាស៊ីដល់ទៅពេលប្រពន្ធមានកូនខ្ចីចេះស្លចេះអីគេដែរមានប្តីខ្លះអាប្រពន្ធកូនខ្ចីផលិតគេឲ្យបកសបកឯងដឹងហានដឹងសបកប្រហុកជ្រុំ3 4ឯងដឹងលេងមកកត្រងជាទៅសិនណាជួនកាលពីមុនដែលជប់ប៉ុន្តែដល់ពេលប្រពន្ធជាប់កូនខ្ចីចេះទៅផ្សារទិញបន្លែទិញម្ហូបដែរចេះទៅតថ្លៃគេឯងដែរប៉ុន្តែសូមផ្ដាំផ្ដាំថាបើចេះតថ្លៃចេះអីប៉ុន្តែលុយកាក់អីកុំកាន់ខ្លួនឯងខ្លាំងពេកប្តីនឹងផ្ដល់សិទ្ធឲ្យប្រពន្ធព្រោះអាត្មាដឹងឥឡូវមានគេនេះនៅម្ដុំអាត្មានោះមានប្តីកាន់លុយដែរតាំងពីទឹមការហើយរហូតដល់ឥឡូវអាយុ60ជាងនៅតែកាន់អត់ដែរប៉ុន្តែអាត្មាមិនបន្ទោទេមិនបន្ទោទេមិនថាតែតាហ្នឹងឯងកាន់លុយអាត្មាសឹកទៅមានប្រពន្ធក៏កាន់លុយដែរវាមិនដែលអាណាលុយវល់លៀនវល់10000ដុល្លារឲ្យប្រពន្ធកាន់អស់ចោះប៉ះវាកំណត់អាក្រក់រត់ទៅជាមួយប្រុសក្មេងវាបើនៅឯងមិនសៀងមិនបិលយើងវាមានការបែងចែកចេះលុយមិនមែនមិនឲ្យប្រពន្ធកាន់ទេហើយប្រពន្ធខ្លាំងដល់ប្តីកាន់ធ្វើឯងយំសោកសឹកសួលមកពីវាឈួតឈួតលួចលេងស៊ីគូថៃរហូតដល់អញ្ចឹងបានចេញមកផ្លាក់ភ្លុងអញ្ចឹងមានប្រពន្ធខ្លាំងប្តីជពាក់គេ3ហ្នឹងដល់ប្តីដឹងដល់គេមកទាបានដឹងហ្នឹងព្រោះតែអញ្ចឹងអញ្ចឹងឲ្យកាន់ស្លឹកខ្មុកហ្នឹងថាមកឲ្យកាន់លុយមែនទេមិនមែនមិនឲ្យកាន់ទេឧបមាថាលុយយើងវា10 20ម៉ឺនដុល្លារធនាគារមានយើងទុកទៅយើងបកដល់2000អីចឹងមក1000ឲ្យប្រពន្ធកាន់ទៅទិញម្ហូបទិញអីចាយវាយាយអាយទៅ2000ប្តីទុកអូមិនកើតមិនបានប៉ុណ្ណេះណាឃើញទេ ឲ្យមិនមែនឲ្យកាន់ស្អីទេឲ្យកាន់គ្រាន់ចាយវាយការបនទៀនអស់ហើយគ្រាន់តែប្រាប់បងអើយលុយ1000បានតែ2ខែទេអស់ហើយអញ្ចឹងចាំទៅដកអូនឯងឲ្យ2000ទៀតមកអញ្ចឹងមកដល់ត្រូវការពាក់មាសពាក់អីបងទៅដកលុយទិញឲ្យខ្សែកអូនឯងចង់ពាក់កាប់មុខមែនទិញឲ្យអញ្ចឹងមកឯងអូកវ៉ាកាន់ទាំងអស់អញ្ចឹងតាអាត្មាក៏មកឲ្យកាន់ញ៉ាណាឲ្យកាន់ទាំងម៉ឺនទាំងលានអូទៅមិនរួចទេគេឲ្យកាន់ហ្នឹងគេឲ្យកាន់តែមួមួអ៊ំម៉ាថាឥឡូវលុយវាទុក10លានផ្ទះតើមិនបានដាក់ធនាគារ10លានផ្ទះឲ្យប្រពន្ធកាន់ម៉ាន8លានអញ្ចឹងទៅបើប្តីកាន់2លានអញ្ចឹងទៅគ្រាន់លេងស៊ីគូអីទឹកអីគោកអីហើយចាយវាទៅបនទៀនអីអាហ្នឹងអញ្ចឹងកុំចង់កាន់ទាំងអស់ពេកតែបើប្តីសវណ្ណមួយថ្ងៃ4ដងអាហ្នឹងគួរតែកុំឲ្យប្តីកាន់តែដូចលងចន្ទថានេះហ្នឹងប្តីល្អចំងាប់ហើយទៅព្រួយបារម្ភស្អីអឺហើយក៏ខ្លាំងដៃមកមិនមែនលោកព្រះហើយណាអាហ្នឹងអញ្ចឹងទេវាមានលក្ខណៈចេះញោមបើតាមអាត្មាដឹងវាមានអាប្តីហ្នឹងខូចចេះដែរវាមិនឲ្យប្រពន្ធកាន់លុយប្តីហ្នឹងវាមានស្រីហើយណាមួយប្រពន្ធហ្នឹងវារៀងតណើបតណើបបានប្តីមកឲ្យកាន់ហ្នឹងវាមិនមែនខ្សាយរៀងតណើបតណើបបើអាណាបញ្ចូលបន្តិចឲ្យគេខ្ចីលុយអស់លីងហើយទៅទាគេគ្មានអាណាឲ្យទេអាហ្នឹងប្រពន្ធតណើបតណើបចឹងមិនអាចឲ្យកាន់បានទេឲ្យគេចាយថ្ងៃ10000ថ្ងៃ10000ហ្នឹងណាមួយទៀតកាន់ដោយសារអត់ចេះមានកំណត់បន្លែមហូបអីហ្នឹងជួនកាលទៅមកឲ្យស៊ីមិនអស់សល់ឆ្កែឲ្យជ្រូកស៊ីមិនអស់ទៀតគេចេះត្បិតត្បៀតគេចេះគិតពិចារណាអាត្មាមិននិយាយថាម៉េចទេអាត្មាមិនមានប្រពន្ធប៉ុន្តែបើមានគ្រូសាងាប់ហើយគ្រប់គ្រងមកស្អាតមកមិនអួតបែងចែកលុយឲ្យកាន់ខ្លះគ្រាន់ចាយវាទិញហូបហាត្រូវការទិញគ្រឿងអលង្ការប្រាប់ប្តីប្តីទៅទិញឲ្យប្តីជូនទៅទិញឲ្យត្រូវការស្អីហូលប្រមួងខោអាវស្អីលុយទៅនេះទៀតទិញឲ្យមកកុំអារបៀបចង់កាន់វល់លៀនពាក់ស្រោយកប្រយ័ត្នងាប់ចោលឆក់កុំតណើបតណើពេកនោះធ្វើឲ្យតែល្អទៅលុយគ្មានអាណាគេយកម្នាក់ឯងទេមកពីឯងរៀងប្រផ្លាក់ប្រភ្លុងអាគេបញ្ចូលយកខ្ទេចអាគេបញ្ចូលខ្ចីអស់អាគេបញ្ចូលឲ្យគេអស់ទៅទៀត5ដងបាន10000ហ្នឹងតែអញ្ចឹងអញ្ចឹងអើយគាត់ឲ្យប្តីឲ្យកាន់តែម៉េចបណ្ណាប្តីខ្លះក៏វាខូចចេះដែរញោមបើតាមដឹងតំណាញ់អាកូនក៏មិនឲ្យចាយចាយបន្តិចបន្តិចឯងរកបានចាយទៅបើពឹងពីឪក៏ឪមិនឲ្យហើយប្រពន្ធគ្នាស្លូតត្រឹមត្រូវតែប្តីធ្វើបាបហើយបើខ្លួនឯងវិញស៊ីសកទៀវបើករបបឲ្យប្រពន្ធ5000តាំងព្រឹកតាំងថ្ងៃល្ងាចថ្ងៃត្រង់ថ្ងៃល្ងាចហើយស៊ីស្អីថ្ងៃត្រង់ថ្ងៃល្ងាចហើយ5000ឥឡូវមានដូចពីមុននេះណាមែនទេពីមុននំតែ300ឆ្អែតឥឡូវនេះ3000តាំងស្អីណាផងគឺនេះខុសគ្នាអញ្ចឹងនិយាយនេះមិនមែនកាន់ជើងប្រុសប្រុសទេអាប្រុសណាកំណត់កើតអត់កាន់ជើងទេតែបើដូចអាត្មាអីកាន់ជើងដែរប្រុសអូយើងគិតពិចារណាមើលទៅអាហ្នឹងព្រោះវាមានលក្ខណៈល្អវាមានលក្ខណៈអាក្រក់អញ្ចឹងដែរហើយផ្ដាំដល់ស្រីស្រីដែរកុំចង់ទុកលុយកាក់ម្នាក់ឯងអីចង់គៀបប្តីអាប្រពន្ធខ្លះគៀបប្តីប្តីអញហងអើយអញឲ្យចាយ10000 5000 5000គ្មានហ៊ានមួយអញទេអួតអញ្ចឹងទៀតនឹងបានតែប្តីម៉ាក់គាត់ប៉ះអាត្មាបើមិនមកដៃធ្លាក់ទឹកហ្នឹងសង្កវាឲ្យជិះមែនណាទៅឯងចូលចូលចង់ស៊ីខ្សែលើទៅមិនរួចទៅមិនរួចទេមេគ្រូសាពីណាគេញាតិញោមមេគ្រូសាមេគ្រូសាគឺប្តីមេផ្ទះអាណាគេអាហ្នឹងប្រពន្ធមេផ្ទះមើលតែមកផ្ទះហ្នឹងទេមេគ្រូសាប្តីអ្នករកទ្រព្យសម្បត្តិអ្នកគិតអ្នកគូទាំងអស់អញ្ចឹងផ្ដាំទៅវិញថាលេយ៉ាងណាផ្ដល់សិទ្ធឲ្យគ្នាទៅវិញទៅមកឧបមាថាលុយទុកដាក់ចាយវា4លាន2លានអីតាំងទៅអស់ចាំទៅយកទៀតហើយបើចង់បានខ្សែកខ្សែដៃអីកុំគិតចិត្តឯងប្រាប់ប្តីបើប្តីថាអេតោះទៅទៅទៅប្តីថាមិនបាច់ទេមុំមុំបានហើយចេះស្ដាប់ប្តីផងព្រោះប្តីអ្នករនិយាយមួយម៉ាត់ឲ្យខ្លីណាញោមប្តីប្រពន្ធពាក្យថាប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមតាមពិតប្រពន្ធមិនបាច់រកស៊ីអីបើនិយាយឲ្យចំចាំតែប្តីចិញ្ចឹមហ្មងព្រោះប្តីហ្នឹងគឺជាអ្នករកស៊ីចិញ្ចឹមប្រពន្ធហើយពាក្យខ្មែរមួយគេនិយាយថាបើចិញ្ចឹមគេរស់ចាំយកគេធ្វើប្រពន្ធបើចិញ្ចឹមគេមិនរស់មិនបាច់យកគេធ្វើប្រពន្ធប្តីប្តីហ្នឹងគឺសំដៅដល់អ្នកធំមេគ្រួសារភរិយាប្រែថាស្ត្រីមានប្តីជាអ្នកចិញ្ចឹមប៉ុន្តែមានញោមមួយគាត់ថាកណារាល់ថ្ងៃមិនប្តីចិញ្ចឹមចិញ្ចឹមប្តីព្រោះប្តីកណារាល់ថ្ងៃដេកតែស៊ីសុទ្ធអាមិនបានដេកស៊ីគាត់ឈឺម៉ូតូបុកអាហ្នឹងចាំតែស៊ីសុទ្ធប៉ុន្តែអើវាយងគ្នាណាញោមជួយគ្នាទៅវិញទៅមកអញ្ចឹងទៅដូចយើងចេះគ្រប់គ្រងគ្នាចេះស្រឡាញ់គ្នាចេះអាណិតអាសូរគ្នាទៅ ដល់បានកូនមកកូនក៏ដឹងគុណយើងអាណិតអាសូរយើងចេះចិញ្ចឹមបីបាច់ថែរក្សាយើងចឹងដែរហើយមើលថែតំមេដាបៃតាយើងដែលជាព្រះរស់ណាឲ្យច្រើនច្រើនទៅពីតែមានឪសំណាងសំណាងណាគេគ្រប់គ្នាគេអត់មានម៉ែមានឪដូចយើងទេហើយបើមានម៉ែមានឪហើយបច្ច័យ4ចម្រើនបញ្ជនជូនគាត់ហើយសំខាន់ប្រកាសបាយទឹកនំចំណីត្រីសាច់យើងនៅចិត្តនឹងបានបនច្រើនជាងគេអានៅឆ្ងាយក៏បានបនដែរប៉ុន្តែបើមិនបានមកអីទៅណាយើងអ្នកនៅចិត្តនឹងតាមពុតបនក៏បានជាងគេបាបក៏បានច្រើនជាងគេដែរញោមជាមួយម៉ែឪណាមានញោមម្នាក់គាត់និយាយថានៅគិរីវង្សគាត់ថាដេចគុណកណាបំរើម៉ែកណារាល់ថ្ងៃនេះបើមិនបានបនក៏អត់កុំឲ្យតែបានបាបបានហើយឲ្យទៅរួចគ្នាបានហើយបានជាគាត់និយាយអញ្ចឹងព្រោះម៉ែគាត់ខូចខូចហ៎អាតំបានមកកភ្លៀងផាច់ចឹងយកឲ្យសំមុខទៅឯងចូលចូលអាគេមានអីណាទៅពេលទៅនោះផាច់ជេរមកពីដបល់កាច់អីមិនក៏វៃអញចុះម៉ែឯងព្រោះដាក់ខ្ញុំទៅអីអាគេខំបញ្ចុកចង់ងាប់ដល់ឡាគ្រាឡើងគ្រាឡើងគ្រាឡើងគាត់យកដៃច្បាច់កគេវឹបគេត្រង់បានគេទម្លាក់កាច់មូនប់ស្អែកជេរកូនទៀតអានឹងខុសពីយើងទេចង់ឲ្យកូនចិញ្ចឹមបានល្អញាតិញោមសោវិជ្ជាសតាភាពជាអ្នកបដៅងាយបដៅងាយញាតិញោមបដៅងាយចិញ្ចឹមងាយកុំឲ្យពិបាកណាកុំឲ្យពិបាកហើយដូចជាថ្ងៃនេះបានធ្វើបុណ្យបច្ច័យ4បច្ច័យ4ជូនម្ដាយជូនឪពុកនេះតាមពិតគាត់ចិញ្ចឹមយើងច្រើនណាស់ហើយយើងបានធ្វើបុណ្យថ្ងៃនេះមានបច្ច័យ4ជូនគាត់ប៉ុណ្ណេះអត់តាន់រួចគ្នាទេនិយាយឲ្យចំពេលបុណ្យហ្នឹងក៏ប៉ុណ្្នឹងទៅប៉ុន្តែហើយពីបុណ្យនៅតែគិតគូរមើលទៅរៀងចាស់ទិញថែមទៀតញាតិញោមពិចារណាមើលកាលយើងនៅតូចតម្រាំបានប៉ុណ្ណេះហ្នឹងមិនដឹងអស់ប្រមាណកាផ្លេម្នាក់ទេចាំមិនបបេះកទួតឲ្យម៉ែបែអូឯងក៏ឃើញកទួតចេញទឹកមាត់ហ្មងអឺមកបបេះកទួតមកបេះកទួតដាក់មុខលោអឺចំបិលបុកទេទៅងាប់ឯណាបាត់អស់ទៅអឺព្រះអង្គអើយព្រះអង្គអឺម្ចាស់ប៉ុននេះចាប់បានណាបេះកទួតប្រគេនលោកពេលយប់អឺអញអញអញអេដល់កបានបនកប់មុខឲ្យលោកអើយលោកនិយាយអារឿងអញ្ចឹងអាត្មាចំណាំទេសអារឿងថាចំណាំទេសព្រោះអាត្មាហ្នឹងវាមាត់អាក្រក់អាត្មាទេសថាធ្វើបន់ធ្វើទៀនបើបានមន់ដុតមន់អីមិនដឹងល្អយ៉ាងណាមាត់វាលពឹសប៉ុន្តែអត់ដែលចូលចិត្តទេអាត្មាមិនចូលចិត្តទេនិយាយត្រង់ឆាក្តៅឆាអីទៅមិនរួចទេអេអេទៅមិនរួចទេតែបើអត់អាហ្នឹងទៅដែរលេងទៅគាត់ស្ដាប់លឺអាកន្លែងហ្នឹងគាត់ថាលោកចៅហ่ะលោកចៅឯងទេសប៉ុនកណាមានវ័នណាអាត្មាទាំងវ័នតែគេនិយាយមន់ដុតកូកាតែមន់ដុតកូកាហើយម៉ោង2ហើយណាទៅឆានហ្នឹងមិនឲ្យកូនសិស្សទៅកូនសិស្សនោះលេងហែកអីម្នាក់មកផ្លូវម្នាក់មកផ្លូវឯងនេះហៀទឹកមាត់ដូចឆ្កែពុលឆ្នាំអើយធ្វើបាបលោកឯងធ្វើបាបមែនទេម្ចាស់ថ្លៃអើយធ្វើបាយណាស់លោកអើយជប់ទេសទៅណាចឹងបានថាអត់ទេបេះក៏បេះទៅហើយចាំច្រកស្បោងឲ្យកូនសិស្សទៅណែមិនអីទេញាតិញោមចឹងគ្រាន់តែថាថ្ងៃនេះបានសប្បាយចិត្តជាមួយញាតិញោមពុទ្ធបរិស័ទដល់លោកថាយកកទួតទៅណាបាត់ហើយសង្សារយកស៊ីខ្លួនឯងអីងាប់ហ្មងអឺធ្វើអីធ្វើទៅមានអីកូនសិស្សទៅឲ្យកូនសិស្សវាទុកដាក់ទៅណែមិនអីទេគេអីក៏មិនអីដែរព្រោះអាត្មាមិនទទួលកើតទេស្មើនេះណាទទួលមិនកើតទេខ្ញុំឯងនេះទៅឲ្យកូនសិស្សទៅណាហើយចាំដល់ក្នុងឡានចាំចែកមួយកូនសិស្សណានេះឯងនេះអញនេះអញនេះឯងណាណាសបាយអទៅញោមអីម៉ោងជិតដប់ហើយលើប៉ុណ្ណេះចុះញោមអីម៉ោងជិតដប់ហើយអី12មិនកើតទេអាត្មាស្អែកនឹង3រោងស្អែកនឹងជាប់ទេសនាគេនៅពុតសម៉ោង2ពុតសយើងនៅស្រុកបាទីជាប់ស្រុកកដាលស្ទឹងហើយទៅប៉ាំងអាស័យម៉ោង4ហើយទៅម្ដុំស្ពានស្លាគូម៉ោង5 6អញ្ចឹងស្អែកនឹង3រោងណាចាស់ចាស់នឹងចង់មើលមុខទេតាមពិតនោះគាត់មិនចង់ស្ដាប់ទេព្រោះស្ដាប់តាម YouTube ស្ដាប់តាមអីនឹងច្រើនហើយតាមពិតនោះគ្រាន់តែចង់មកមើលមុខទេលោកមើលទៅកុំឲ្យខ្យល់ចាប់អាត្មាអង្គុយយូរទៅវាក្តៅចង្កេះដែរគាត់តែផ្ដែផ្ដាំកូនចៅបន្តិចបន្តួចទេថាមើលថែទាំឪពុកម្ដាយហើយតន់គាត់នៅហូបកើតនៅពិសាកើតនៅប្រើប្រាស់កើតបច្ច័យ4ផ្គត់ផ្គង់គាត់កុំឲ្យដាច់គាត់ចង់ដើរលេងឯណាជូនគាត់ទៅសិង្ហបុរីហ្វីលីពីន ទៅប្រទេសថៃហូជីមិញចេះជូនគាត់ទៅលេងទៅហើយបើគាត់មិនដែលស្គាល់ជាតិយន្តហោះអីនាំគាត់ឲ្យជិះយន្តហោះទៅបាទយន្តហោះខាងលើហោះលើទៅកុំចង់អីអាហ្នឹងអត់មានដីទុំទេអាត្មាឆ្លងកាត់ហើយហើយពលឹងហោះស៊ីផលិតទេញោមតែបើម៉ែឪយើងចង់ស្គាល់ជាតិយន្តហោះចូលឆ្នាំបញ្ចុះសីមាមកហើយអាហ្នឹងមកជុំ1000 1500នាំឪឲ្យម៉ែជិះម្នាក់មួយទៅជិះមកអស់ចិត្តចុះវិញផ្ទះនៅជើងដើរទៅបូងនឹងវាស្រួលអញ្ចឹងញោមហោះចុះហោះឡើងនៅតែអដែលអដែលណែក៏ហោះដែរមានទិសដីឯណាប៉ុន្តែបើថាជិះអាហ្នឹងកំតាន់អាល់ហូបអីណាតែហូបអីហើយជិះអាហ្នឹងចុះមកក្អួតចេញទាំងអស់ញោមណាតែអាលើមេឃនោះកុំបថុយអីអាត្មាទៅអូស្ត្រាលីទៅអូស្ត្រាលីពីសិង្ហបុរីទៅអូស្ត្រាលីមើលមិនសូវឃើញទេមកពីអូស្ត្រាលីដល់សិង្ហបុរីក៏មើលមិនឃើញប៉ុន្តែវារៀងអាលាក់អាលាក់អាចចេះគិតថាអាលាក់នឹងដឹងទៅឯណាទេអាចអើយអាគិតថាដឹងធ្លាក់លើភ្នំឬក៏ក្នុងទឹកទេអាចឲ្យអញមានឯណាញាតិញោមហើយវាធ្ងន់អាពេលមកដល់សិង្ហបុរីមកកម្ពុជាយើងនេះមកយើងអានេះចេញពីនោះម៉ោង8ព្រឹកឯណាមើលដុកក៏ក្រោមឃើញដីមើលលើសមុទ្រឃើញទឹកចេះគិតថាអញហើយទៅអីមិនដឹងទៅអីដែរទេវាធ្ងន់តែឯងអង្គុយក្បែរអួចក្បែរស្លាបទៀតហើយមើលទៅក្រោមឃើញដីឲ្យផ្ទះទូចទូចញាតិញោមហើយអាមកជួបអាមកជួ6ហ្នឹងយន្តហោះអាតូចមកជួ6ហ្នឹងគ្រាន់តែអាអ្នកបំរើបាយលើយន្តហោះគ្រាន់តែវាដើរទៅក៏យល់ដែរញោមអាត្មាចេះគិតដល់ត្រឹបត្រឹបរៀងយល់គេដាក់ជើងទៅរៀងធ្លាក់បន្តិចរៀងឡើងមកវិញហេដូចមិនសូវស្រួលទេឯងហើយប៉ុន្តែចេះគិតថាខ្វល់ទេអាទៅទៅអស់គ្នាងាប់ងាប់អស់គ្នាមិនងាប់អីតែអញទៅទៅទាំងអស់គ្នាអញ្ចឹងតាមដំណើរអញ្ចឹងទៅធ្វើម៉េចទេប៉ុន្តែជីវិតថ្លៃវាមិនងាយទៅឯណាទេញោមណាញាតិញោមគិតពិចារណាចុះមនុស្សយើងប៉ុនមិនអស់មិនងាយទៅណាទេតែបើប៉ុនអស់ហើយបនយ៉ាងណាក៏មិននៅដែរស្ដាប់តនេះញាតិញោមសូមអនុមោទនាចូលរួមបានតែប៉ុណ្ណេះទេហើយអេបានហើយញោមឯងចេះនិយាយអញ្ចឹងបានហើយលោកហត់លោកឈឺចង្កេះបានហើយម៉ោង8:30នាទីម៉ោង8:30នាទីបានហើយប៉ុណ្្នឹងចុះអាណិតលោកណាញាតិញោមសូមអនុមោទនាផ្លូវឆ្ងាយហ្នឹងហើយបានហើយប៉ុណ្្នឹងបានហើយហ្នឹងហើយប៉ុណ្្នឹងបានហើយហើយញាតិញោមញាតិញោមអាឡ័យញាតិញោមចូលចិត្តញាតិញោមមើលមុខទៅណាមើលមុខធម្មតាធម្មតាអញ្ចឹងទៅអាត្មាសុំសម្រាកនៅវត្តបាន3 4ម៉ោងអញ្ចឹងទៅចម្រើនពរញាតិញោមត្រង់ខែហ្នឹងគឺរវល់រវល់ចូលដល់ខែ4តនេចូលឆ្នាំតែ3ថ្ងៃទេអត់ទទួលរួចពីហ្នឹងទៅជាប់រហូតម្លោះហើយតាមពិតទៅវារៀងឈឺមិនតាន់ជាទេអង្គុយយូររៀងក្តៅចង្កេះពីក្រោយប៉ុន្តែចូលដល់ឡានសឹងក្នុងឡានប៉ុន្តែអង្គុយអត់សូវបានទេហើយទេសក៏មិនបានច្រើនដែរមួយថ្ងៃ2 3ហ្នឹងទៅចិត្តគ្នា2ហ្នឹងឆ្ងាយអញ្ចឹងទេហើយបើបានមួយគាត់តែល្អប៉ុន្តែដោយសារតែទឹកចិត្តអាណិតញាតិញោមជាខំទៅការងារយើងតែប៉ុណ្្នឹងអនុគ្រោះដល់យាយតាផងដែរដែលគាត់ខំចង់បានគាត់ខំនិមន្តអញ្ចឹងណាឥឡូវប៉ុណ្ណេះចោះញាតិញោមអនុមោទនាឲ្យលោកពោះងាប់លោកក៏លោកនឹងធ្លាប់មានប្រពន្ធ3អាខ្លះប្រពន្ធពាក់ក្បាលបានប្រពោះវិញទៅបានពោះងាប់លោកព្រោះដល់អាសត្វតុកមានពីណាទៅយោទីនោះណាអាហ្នឹងអញ្ចឹងទេហើយឯងកំឡោះនេះបើឲ្យពោះងាប់លោកអ្នកចង់កងាប់យ៉ាងតិចក៏20ទៅ30ទេចូលលោកអ្នកថាស្អាតចង់ងាប់អាណាមិនស្រឡាញ់តែយាយយាយគុំព្រីងនេះគាត់ឃើញឯងចង់ងាប់អាចចង់ងាប់ហ្នឹងក៏មកចាស់បើក្មេងយកឯងធ្វើប្តីក៏បានយ៉ាងយាយនេះមិនមើលមុខឯងរហូតជាពីភ្នែកដល់ជ្រុងភ្នែកណានេះមើលទៅឃើញទេញោមលោកទេសដែលបលុយពីក្តារបានមើលច្បាស់មកតែយាយយាយខឹងនោះខឹងដែរឯងភ្នែកមើលមិនឃើញបានទៅមើលពហិមួយមកមើលភៀលភៀលអសចង់បាត់ដើមធូហ្នឹងមើលមិនឃើញដល់អាទុយលេខទៅសេមិននោះទូទូច្បាស់ចាស់អស់អូអាត្មាមិនចាញ់បោកទេយាយយាយនោះហ្នឹងហើយអញ្ចឹងទៅរឿងធ្វើអីធ្វើទៅឲ្យតែសុបាយចិត្តមកដល់ស្គាល់ទៅហើយកូនក៏ដូចគ្នាដែរចង់ឲ្យម៉ែឲ្យអាយុវិញបាច់ថាជូនលុយគាត់ថាម៉ែឯងធ្វើបុណ្យធ្វើទានណាលុយ50ម៉ឺនហ្នឹងអាហ្នឹងសម្រាប់ឲ្យធ្វើបុណ្យបើគាត់យកចាយបានគាត់ទៀតព្រោះគេឲ្យឯងធ្វើបុណ្យអញ្ចឹងបើជូនគាត់បាច់និយាយអញ្ចឹងជូនម៉ែបច្ច័យ4តាមសបាយម៉ែពេញចិត្តធ្វើអីធ្វើនឹងចុះបើគាត់ចង់ទៅណាក៏ទៅនោះបាច់ទៅគាត់ទៅហើយឯងចេញមកជូនលុយម៉ែឲ្យសកំណត់ជូនម៉ែឲ្យធ្វើបុណ្យតែប៉ុណ្្នឹងចប់បាត់ហើយចុះធ្វើស្អីកើតនំបញ្ចុកកំងគេលក់ឯងទៅចិត្តគាត់ហ៊ានតិចទៅវិញខ្លាចបាព្រោះលុយគេឲ្យឯងធ្វើបុណ្យចង់មែនទេយបែលេងលេងមើលមុខឯងហូតទៅទេយើងចាស់បាត់និយាយស្លាប់គាត់លឺទេ ដឹងលឺអត់ទេដល់ស្ដាប់លឺចឹងដឹងអោទូរស័ព្ទលេខប៉ុន្មានអឺញាតិញោមអើយមកអស់កម្លាំងណាស់ទៅនិយាយទៅសំទៅគ្រប់គ្រាន់ទម្លាប់ដល់ឥឡូវនេះងាកនេះម៉ោង3នៅមើលវេលាកាត់អត់ដែរមើលធម៌ទេព្រោះយើងរៀនធម៌10ឆ្នាំជាងអាណាមើលធម៌ទៅគេឈួតទេអត់ទេវេលាកាត់ W W W E នោះ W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  E 2019ដាក់មកបីឲ្យសឹកវេលាកាត់ល្អមើលមកហើយក៏ប្លែកមកចូលចិត្តមើលហើយទៅ3ដងវិញដូចជាតាបថៅដៃអីហ្នឹងណាតាបថៅដៃស្ដាប់គាត់ចាំឲ្យសម្លេងឈូសសុកសុក3ចានសិនអូដូចគាត់តាអាភ្លីឡើងមកពីម៉ោង3តាបថៅដៃអូចាំច្រើននិយាយទៅសឹកទៅបីក៏ត្រូវអីក៏ត្រូវមិនចប់ហើយណាមួយញាតិញោមហើយតាំងពីខែនិយាយទៅតាំងតែពីខែ2ខែ3ខែអីមករហូតហ្នឹងមកបន្តឥឡូវនឹងបើសាច់ទំនេរឲ្យមែនទេអត់បានកន្លះខែទេញាតិញោមចឹងរវល់រវល់រហូតប៉ុន្តែដល់ខែ6នេះក៏រៀនវិជាបន្តិចព្រោះវាចិត្តចូលភាសាមិនសូវមានប៉ុនដែរហ្នឹងហើយប៉ុន្តែដល់ចូលក្នុងភាសាមែនទេសបោគូសងដែរប៉ុន្តែគេញាតិញោមខ្មោចមកហើយខែទឹកឡើងខ្លះលងទឹកលងអីចឹងណានឹងហោហែចឹងដែរថ្ងៃខ្លះអីលងថ្ងៃ3ចឹងដែរវាហេចឹងដែរអេឥឡូវវាមិនសូវមានអ្នកលងទៀតណាបានឆ្នាំនេះវាសូវចេះហើយអស់ឥឡូវនេះអឺបាទបានស្អប់យាយយាយខ្លះថាកុំទៅព្រមទៅនៅថាក់ថិលថាក់ថិលហើយថាក់ថិលថាក់ថិលហើយសូត្រកៅបដា3ថ្ងៃបណ្ដាបាទទៅឡើងមកអង្គុយវិញទៀតអឺឲ្យម៉ាក់ម៉ាក់នេះបាត់សេដ្ឋកិច្ចអស់ហើយឯងមិនទៅផ្លូវណាដល់អត់មានអ្នកមកអត់លោកមុនគេបណ្ដោយអេចាយូគីចាយូគីខ្លះជួបគាត់មិនកុំទៅណាវិញកណាទៅណាទេដល់មិនក្បាស់គាត់មានកុំនេះហើយមិនមកនេះមានការអីអឺគាត់មកដេកផ្លូវចាំផ្លូវយាយនេះ3ថ្ងៃហើយគេមកតាមពីកន្លែងហើយមានទៅហងពុណាបែបឆាជើងហើយកណាឆាជើងអឺយ៉ាងបានណាវាបាក់ចឹងដែរញោមធម្មតាទេមិនចង់ឲ្យគាត់ស្លាប់អីទេគាត់តែបើដាច់ខ្យល់ទៅវាមានតិចបុកលុយណារួចទេអានេះចាវត្តសង្ខារាចរៈវត្តយ៉ាងកាយោទីផុយ30000អាហ្នឹងវាមានតែប៉ុណ្្នឹងទេមានអីលើហ្នឹងណាចឹងបានថាបាយសាយយាយព្រំហ្នឹងមិនក៏អាត្មាស៊ីផុយហ្នឹងហើយនិយាយបែបហ្នឹងកបាច់កងមកលើហើយរបៀបនិយាយមែនទេមកធ្វើចូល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 ណានិយាយព្រំនឹងមួយយបែកនេះពីរនិយាយភ្នែកបើរួយភ្នែកទៅបើរួយប៉ុន្តែបើទៅវត្តថ្ងៃសិលវិញកណ្ដប់ជើងគេពាក់រត់អាថ្មីឧទាហរណ៍ទេមុខនេះមុខតំទៅយើងមកមើលទៅដូចសំមានកំណាំមានកំហែទេនិយាយនេះហ្នឹងប្រហែលជាថ្ងៃសិលយូរមហូបពីវត្តដល់ផ្ទះច្រើនពេកដល់អញ្ចឹងមិនសូវមានកម្លាំងមានហែរៀងហេឡាហេឡាបើនិយាយនេះអាណាបតអីបតអញលើកជើងមករៀងស្លាប់លោកទេហ្មងអង្គុយមិនអង្គុយទៅឲ្យតែស្ដាប់បានតាមណាអាត្មាមិនចេះប្រកាន់ទេលោកដែលមិនចេះប្រកាន់ណាអស់តំលោកលុកយថាហ្នឹងហើយអត់ចេះប្រកាន់អត់ចេះចាប់ទោសអូដំណើរញាតិញោមទេឲ្យតែញាតិញោមសប្បាយចិត្តហើយដៃហ្នឹងសាពះហ្នឹងកុំសាពះយូរពេកទម្លាក់ទៅឃើញទេទុកដៃហ្នឹងយូរត្រឡប់ជើងទៅផ្ទះទៅឬក៏ទុកយូរហូបអីទៅផ្ទះទៅបាច់សាពះបាច់អីទេបាច់ធ្វើតាមទៅពេកទេព្រោះយើងវាមិនលាក់វាមិនតាមទៅដូចគ្នាយើងហ្នឹងនោះអឺអញ្ចឹងបានឥឡូវចូលមកដល់រឿងរ៉ាវយើងបន្តទៀតណាញាតិញោមអញ្ចឹងយើងដឹងគុណម្ដាយដោយសារម្ដាយហ្នឹងគាត់មានទូនាទីអឺចំពោះកូនហ្នឹង5យ៉ាងឯណោះហើយបើនិយាយអំពីអ្នកដែលស្រឡាញ់កូនខ្លាំងជាងគេញាតិញោមដឹងពីណាទេញាតិញោមញាតិញោមចឹងកូនមានដឹងអ្នកណាស្រឡាញ់កូនខ្លាំងជាងគេបណ្ដាឪហើយម៉ែមួយណាស្រឡាញ់កូនជាងគេធ្វើម៉ែគេមានដឹងចោលអីចឹងម៉ែដល់លោកនិយាយចឹងបាទណែអបពុកយបែកពុកព្រីងហ្នឹងដល់មុខមើលយូរយូរទៅដូចព្រីងទុំដើមឆ្នាំមកតាតាញោមមិនព្រីងអត់ទេគេថាបើខ្មៅខ្មៅឲ្យដូចព្រីងបើល្វីងល្វីងឲ្យដូចស្ដៅស្ដៅបើមិនល្វីងក៏គេមិនហៅស្ដៅចឹងមែនទេព្រីងបើកាន់តែខ្មៅកាន់តែថ្លៃបើក្រហមព្រឹកព្រឹកអាណាទីស៊ីជូលិចនោនហ្នឹងអញ្ចឹងញោមឯងនៅភូមិព្រីងសម្បូរដូចព្រីងគឺត្រូវហើយអាត្មាក៏ដូចព្រីងពីថ្ងៃថ្ងៃនេះអត់បានមុខទឹកឆាចោលបាត់ទេញោមពីថ្ងៃថ្ងៃនេះអីស្អែកទំនេរមួយថ្ងៃស្អែកហើយខាងស្អែកទៅទេនៅម្ដុំអីវត្តទឹកថ្លាយើងផ្លូវជាតិលេខ3ផ្លូវជាតិលេខ3ហ្នឹងមានទឹកថ្លាមួយដែរអាម្ដុំកំពង់ទួលកំពង់អីហ្នឹងណាហ្នឹងទេម៉ោង9ព្រឹកនៅថ្ងៃទី13ទី14ដូចជាទំនេរបន្តកម្មវិធីលោកម្ចាស់នៅព្រៃវែងទី15ទេសនាគេនៅស្រុកពីរាំងព្រៃវែងម៉ោង2:01ទេនៅព្រៃដំបូងកំពង់ចាម ស្រុកស្រីសិទ្ធោអីហ្នឹងអាហ្នឹងទេសម៉ោង5ប៉ុន្តែมัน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 ដាច់ទេញោមនៅរហូតចឹងប៉ុន្តែគាត់ថាចម្រើនពរត្រង់ខេត្តតកែវយើងខេត្តខ្លួនឯងប្រហែលមួយឆ្នាំនេះហ្នឹងគឺមិនអត់សូវបានទេនិយាយត្រង់មកគេច្រើនមិនបានអ្នកចម្ងាយទេញោមឥឡូវនេះ2020នេះខែ1គេកក់ហើយ1ខែ3គេកក់ហើយ1ខែ4គេកក់ហើយ2អាហ្នឹងឆ្នាំ2020 2009មិនតាន់ដាច់ហ្នឹង2012កក់ហើយទៀតហើយឯងថារសឹកចូលចូលចូលឆ្នាំលេង3ថ្ងៃអីចឹងណាឥឡូវគេកក់អញ្ចឹងបែប7ទៀតហើយយ៉ាងទៅពិបាកអញ្ចឹងដែរញាតិញោមអ្នកមុនហើយអ្នកមុនអាត្មាថាលោកចិត្តចិត្តនឹងគួគួកប់3មុនទៅអត់អត់ព្រមញាតិញោមដឹងណាខ្លះទេកពតផងសៀមរាបផងព្រៃវែង2ឃើញទេហើយសា2020អាត្មាពិបាកដែរប៉ុន្តែវាយើងមិនទទួលទៅវាមិនកើតព្រោះគាត់ខ្លាចមិនបានបានគាត់មុនអញ្ចឹងអាត្មាក៏ទទួលទៅប៉ុន្តែផ្ដាំដែរយើងទទួលមន្តលោកអបខែសតកក់ចិត្តមួយឆ្នាំអីនេះគួរដឹងហើយណាពីនេះទៅសៀមរាបពីនេះទៅបាត់ដំបងពីនេះទៅព្រៃវែងពីនេះទៅខេត្តកពតគួរយល់ហើយណានិយាយតែប៉ុណ្្នឹងយើងតែមានយើងតែមានចិត្តជឿយើងខ្ញុំជឿគេថាតឡាយតែមានបណ្ដូលមនុស្សទាំងមូលអាណាអត់ចិត្តអញ្ចឹងយើងគួរដឹងហើយបើកក់មួយឆ្នាំអីបណ្ហើយគួរដឹងហើយណាកុំអាដេញអាដេញណែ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 អាដេញកុំអារបៀបចង់និយាយទៅតែនិយាយទៅថាឯងមិនចង់បានតែធ្វើអីឲ្យវាចេះគិតឲ្យចេះគិតផងណាហ្នឹងហើយតែបើអត់អាហ្នឹងនិយាយតាមអត់ចឹងទៅតែបើអត់នៅឆ្ងាយចឹងមកព្រោះតែអីបើដល់យើងអត់មិនចិត្តចិត្តដល់ទៅចឹងមែនទេញញោមចឹងឲ្យជឿម៉េចមានទៅគេលឹកស្មុកទៅចឹងបើដល់គ្មានអាដៅព្រោះទៅស្អីចុះអូអញ្ចឹងលោកទេហ្នឹងដេកគុណទេហើយកណាប្រកេតលឹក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 កបែកគុណ30 40អញ្ចឹងមែនតែមានករណីចេះដែរឧបមាថាអបចិត្តចិត្តអ្នកស្រុកអ្នកភូមិយើងអញ្ចឹងណាអានេះបើក្រអីចឹងទៅយើងវាមិនបាច់គិតទេប៉ុន្តែនេះដូចខ្មែរទេសនានៅក្នុងបរិយអីហ្នឹងអាត្មាមានដៃយកបច្ច័យណាព្រោះអ្នកភូមិមួយគ្នាចិត្តគ្នាខ្លាំងមកអត់ចឹងយើងមើលចឹងដែរចឹងទេតែបើចេញពីនេះទៅលេងទូស្អីរមាសហែកកំចាយមេអីបើមិនទៅអត់ប្រកេនគ្នាចាក់សាំងព្រោះរងាប់អីគេថាចង់បានចង់បានដល់ចង់បានចេះគិតចឹងបានតែឯងមាត់អាចយ៉ាស់ដល់គូជីស្អប់ហ្នឹងមែនគឺបើអត់លោកក្បែរហ្នឹងមិនមុនទៅនេះចង់បាននេះគុណទេព្រោះព្រោះអូទេព្រោះលើទៅដល់ឲ្យឯង5 10ម៉ឺនគាត់តែចាក់តាមគ្រាន់និយាយចេញមកស្គូតស្គូតវត្តវត្តមាននឹងស្អីស្អប់មែនតំណើតំណើកផ្លាក់កផ្លុកអាត្មាក៏ដៅចិត្តដែរចឹងចឹងអីណាមែនទេបាត់ទៅទេសនាលេងដល់បាត់ដបងដល់អីលេង30ម៉ឺនមិនមែនងងណាហើយគាត់នឹងអង្គរៈ2នាក់យ៉ាងអត់10ម៉ឺនគាត់វាស៊ីចុកតាមផ្លូវហើយនៅខ្លួនឯងទៀតហើយនៅផ្ទះសំណាក់ទៀតយើងត្រូវចេញព្រោះត្រូវសឹកទៀតអូហើយ30សូត្រទៀតហើយបើឡើងហើយកប់ទៀតដូចគ្មានចេះគិតសោះគ្មានចិត្តគ្មានខ្លោមតែឯងនិយាយមិនខ្លះហ្នឹងលោកចង់បានអានេះនិយាយចង់បានជាងគេហ៎ទៅហើយចង់ទៅទៅទៅបងនេះមិនអត់មែនទេអត់ចេះគិតតែបើចិត្តចិត្តនេះគ្មានខអបញ្ហា10ម៉ឺន20ម៉ឺន30ម៉ឺនមួយលានក៏គ្មានបញ្ហាចុះមិនអីនេះតើទេនិយាយព្រមនេះតែអត់បានអើយអញអឺមែនអាត្មានិយាយត្រង់បើអាត្មាមិនជួបអាត្មាអត់និយាយទេមកពីអាត្មាទៅជួបញឹកពេកបាននិយាយចឹងទៅខ្លះហ្នឹងមកតាំងពីអាមេរិកកាលណាមិនកាក់ដេកគុណ4ខែណាដេកគុណឯងស្មានថា500ហ៎យ៉ាងលេខ20ម៉ឺនអាចចង់មកនេះអីសំអីចឹងចឹងមិនហើយចេញមកតែកក់4ខែមុនហើយប៉ុននឹងដាក់ស្អីខ្លះលខោនហងអក់កេះហងអក់កេះប្រហែល1500លខោន2000ជាងអត់ស្ដាយប្រកេនឯងបលៀនទៅវាចង្រៃស្អីអត់លេង20ម៉ឺនគេថាអឺប្រកេនគេថាចៅមកគេថាអរេបើមិននិយាយមិនដឹងខ្លួនទេខ្លះតើបើមិននិយាយឯងដឹងខ្លួនបើលោកថាអីទេអីទេមិនលោកចាំថាមនុស្សត្រង់ទេដឹងពិតនិយាយពិតតែបើលោកផ្សេងហ៊ាននិយាយនេះលោកចាំថាអញ្ចឹងអត់ហ៊ាននិយាយទេខ្លាចគេខឹងខ្លាចគេអត់មុនអត់អត់និយាយដូចអាទេតែគេចេះវិញឧបមាតាភូមិនឹងមកបាន20000ចាក់តាមគាត់ថ្ងៃក្រោយមុនទៀតតែគេដោះស្រាយថាម៉េចញោមអើយរវល់ហើយរវល់ហើយញោមកុំអីមកទៀតញោមតែរវល់បើតាមពិតដេកវត្តសោះឃើញទេឃើញតែលោកចាំថានិយាយត្រង់មកតែនិយាយត្រង់យ៉ាងណាខំខំមិនមុខម៉ែលោកចាំថានេះឬក៏គេដោះស្រាយចេះញោមអាត្មាអត់រួខ្លួនទៅកោបចោលងាកមិញអត់រួចទេញោមអើយបើតាមពិតកុហកសុខ អ្មិនបានកុហកមកពីកន្លែងហ្នឹងទៅម្ដងរៀងហើយស្បាត់ទៅមកឃើញទេដល់លោកចន្ទថាអត់និយាយអញ្ចឹងនិយាយថាចាក់សាំងមិនគ្រាន់លេងទៅបណ្ដោយនិយាយអញ្ចឹងហ្មងតែនិយាយត្រង់អញ្ចឹងបណ្ដោយវាឆាប់ចប់ចឹងមែនទេញោមយឺអឺអញ្ចឹងកន្លែងខ្លះហ្នឹងក៏ចេះគិតអញ្ចឹងទៅហើយអានតែមិនលោកមិនទៅមិនទៅអាត្មាចេះប្រកាន់ទេនិយាយត្រង់អត់ដែរប្រកាន់ទេបើថាអាត្មាទេសនាសម្ដីអាក្រក់ឆេវឆាវចឹងមែនតែពីតែប្រកាន់តែតែលោកពូហ្នឹងក្រក៏មកហើយអាត្មាដែរគិតចឹងទេឲ្យតែញោមណារត់មុនទៅមុនញោមណារត់ក្រោយទៅក្រោយអត់ដែលគិតថាឥឡូវអ្នកក្ររត់មុនអ្នកមានរត់ក្រោយទៅដល់ខនសេលឡាបុនអ្នកក្រមុនថាញោមអាត្មាអត់បានទៅទេចាអាត្មាឲ្យកូនចៅទៅអាត្មារវល់ទៅតាមពិតលោកខ្លះល្បីទៅនេះមុនអ្នកមានតែលោកចាំថាអត់មានកំណត់ថោកទាបចឹងទេមើលមុខឲ្យជាក់ចាំយ៉ាក់ឡោមើលឲ្យច្បាស់ប្រាប់ឲ្យមនុស្សម៉ាត់ណាម៉ាត់ហ្នឹងហ៊ានស៊ីហ៊ានសងហ៊ានបបហ៊ានចាប់លោកហើយក៏ហ៊ានចូលមុខដែរអឺនិយាយលេងទេញាតិញោមអើយកុំបង្កើតកាន់ចាឲ្យញោមឯងសប្បាយចិត្តទៅឥឡូវចូលមកដល់រឿងយើងវិញនិយាយទៅស៊ីទៅស៊ីបងប្អូននេះធ្វើជូនម៉ែម៉ែនិយាយរឿងម៉ែតិចទៅអ្នកដែលស្រឡាញ់កូនខ្លាំងជាងគេគ្មានណាលើសម៉ែអ្នកដែលកូនបោកបានច្រើនជាងគេក៏គ្មានអាណាលើសម៉ែដែរអ្នកដែលកូនបោកដីយកលក់ក្បែរជាប់ផ្លូវជាតិខ្លាំងជាងគេក៏គ្មានអាណាលើសម៉ែដែរចឹងមែនទេញាតិញោមអ្នកដែលកូនធ្វើឲ្យយំជាងគេក៏គ្មានណាលើសម៉ែដែរចឹងមែនទេញាតិញោមអឺអ្នកដែលអ្នកដែលរំអុកចង់បានស្អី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 ហ្នឹងគឺតម្រូវបានតាមចិត្តក៏គ្មានណាលើសម៉ែដែរដូចលុយចឹងសុំអោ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 សុំ50000អញគ្មានទេយកមើលដល់ចេញឲ្យជុំសុំអញទៀតដល់ម៉ែម៉ែសុំ50000អឺឯងយក10កូនតែកុំឲ្យអូឯងដឹងដឹងតែពីនេះអញអ្នកបានហើយឯងដឹងតែពីនេះអញបានហើយតែអូឯងទៅចាត់អាយ៉ាក្បាលនឹងអញហ្នឹងឯងមើលមិនមែនម៉ែម៉ែកំណត់ចាក់កពត់មកមួយកូនហ្នឹងនេះសូម្បីតែទៅណាក៏ដោយទៅការគេក៏ចឹងចង់ដៃ15000ស៊ីមួយឆ្អែតឯងឆ្លៀបច្រក3មុខយកមកផ្ទះញ៉ាកូនទៀតប៉ុន្តែការពីមុនមិនមែនការឥឡូវការឥឡូវមិនមែនណាឲ្យវិញទេការពីមុនចង់ដៃតែ15000ទៅស៊ីពីរនាក់នោះដែលឆ្នាំ96 97ចឹងមែនទេញោម96 97ចំណងដៃ15000ហ្នឹងហើយមាននេះណាមានទៅទិញតុកទិញស្អីគេណាខាងស្រីគេកាត់គោកាត់ជ្រូកខាងស្រីខាងប្រុសគេកាត់គោកាត់ជ្រូកខាងប្រុសឃើញទេចងដៃដល់15000ស៊ីឆ្អែតវិញបាន4មុខទៀតនោះចំណងនោះឥឡូវនេះ50000មិនហើយហ្នឹងឯងសុំវិញតិចខ្ញុំឲ្យវិញហ៎បើเราមានវិញណាបើតុកគេจะទិញមិនឃើញអីមួយនោះម៉ែឲ្យទៅការគេណាគេបរោះនោះណាទៅការគេណាដែលអាថៃស្តោមកអប៉ុនព្លូម៉ែឲ្យលេងបាច់ស៊ីមួយម៉ាត់ហើយមើលលិចមើលកោតមើលលិចមើលកោតដូចទូចាប់ញាត់ដាក់ច្បោកលុចហើយបុកដូចអីនេះហ្នឹងសង្ស័យឲ្យញោមហ្នឹងហងយល់លេងកាច់កកញុកញុកច្បោកលុចគួយធ្វើមើលហើយជាប់អាចដៃទៀតអេប្រពន្ធឲ្យឆ្លាតឆ្លាតអញ្ចឹងល្អអត់ម៉ែល្អមែនទេប្រពន្ធប្រពន្ធឆ្លាតប្រពន្ធឆ្លាតមករស់ស៊ីតន់គេរស់ស៊ីយើងក៏មកគេគេគ្រប់គ្នាធ្វើឯងត្រឹមត្រូវអញហ៊ានទេអញត្រឹមត្រូវអញចេះទេបើតាមទឹកវិញតន់គេសោះធ្វើឯងត្រឹមត្រូវយូរយូរបោះរៀនខោអីឆោចឹងធ្វើអញ្ចឹងមកទៅចូលស្ទឹងតាមមាត់ចូលស្រុកតាមទេនោះណាអញ្ចឹងមែនទេញាតិញោមតែគេនិយាយធေါ်និយាយធေါ်គេទៅគេនិយាយដើមនិយាយដើមគេទៅគេចាក់រុកចាក់រុកគេគេឆ្កៀលកសាក់ឆ្កៀលគេទៅអូឆោអូឆោអាធ្វើត្រឹមត្រូវទៅឯងមានឲ្យដើរចូលឬទៅត្រឹមត្រូវគឺអាត្មានេះមកល្មមល្មមអាត្មាខុសគេចូលក្នុងចំណោមអ្នកប្រាជ្ញអ្នកប្រាជ្ញចូលក្នុងចំណោមអ្នកប្រូអ្នកប្រូចូលចំណោមអ្នកធោអាធោអាចូលក្នុងចំណោមអ្នកនិយាយដើមនិយាយដើមចូលចំណោមអ្នកចាក់រុកចាក់រុកស្គៀលកសាំងវត្តបោកវត្តទីនោះទៅធម្មតាទេខ្ញុំចូលស្ទឹងតាមបត់ចូលស្រុកតាមទេមនុស្សយើងចេះបត់បែនតាមកលៈទេសៈហ្នឹងមិនដែលហៅមនុស្សឆ្លាតឯងចេញមកត្រឹមត្រូវត្រឹមត្រូវតែឯងជួយអាយ៉ាក្បាលរបស់គេឡូវអញ្ចឹងកុំធ្វើត្រឹមត្រូវអីឧបមាថាយើងអ្នកត្រឹមត្រូវចូលក្នុងចំណោមគេ5នាក់ពុកនិយាយដើមគេហើយយើងមនុស្សវាមិនដែលនិយាយដើមគេសោះដល់ចូលទៅកន្លែងហ្នឹងហើយអឺដល់ឯងនិយាយចឹងខ្ញុំនឹកឃើញក្បែរយ៉ាក់ខ្ញុំហើយអានោះមន់ខ្ញុំចេះចុះចេះតែនិយាយគេទៅណាឲ្យទៅបានរឿងគេដល់ឥឡូវបើឃើញគេនិយាយដើមគេខ្ញុំឯងទៅនេះឈប់និយាយយើងមនុស្សយើងធ្វើតាមទៅពួកគេថាយាយឯងមិននិយាយដើមទៅមកណាទៅទៅខ្ញុំគេថាអញ្ចឹងដល់ឯងនិយាយដើមអឺត្រូវគ្នាអញ្ចឹងគុយមកគុយមកគុយមកដែរវាអញ្ចឹងអញ្ចឹងអូឆ្លាតអញ្ចឹងបើមិនចេះឡងថាប្រាប់ចាស់ចាស់ហើយដល់ឯងប្រាប់អាណិតនេះហ្នឹងវាអញ្ចឹងចូលស្ទឹងតាមបត់ចូលស្រុកតាមទេសម្ដីពីរោះវាគ្មានអ្វីអស្ចារ្យទេសម្ដីដែលអស្ចារ្យគឺសម្ដីដែលដល់កម្រិតកំពូលឬក៏ស្គាល់កលៈទេសៈសម្ដីដែលនិយាយស្គាល់កលៈទេសៈហ្នឹងទៅដល់កម្រិតកំពូលសូមអនុមោទនាអញ្ចឹងគ្មានអ្នកណាស្រឡាញ់យើងជាងម៉ែយើងទេសូម្បីតែម៉ែក្មេកក៏ស្រឡាញ់យើងមិនដូចម៉ែបង្កើតដែរម៉ែក្មេកបើយើងរកលុយរកកាក់ឲ្យកូនកូនកូនស្រីគាត់បានអញ្ចឹងកូនគាត់បានល្អអញ្ចឹងចៅគាត់បានល្អអញ្ចឹងនឹងគាត់បានល្អគាត់ថាប្តីកូនឯងល្អកូនប្រសាឯងល្អតែបើយើងចប់ឈឺឬក៏ព្រោះមួយអាទិត្យឯងអង្គុយលេង BC គូតែមួយថ្ងៃព្រោះប្តីក្បាលឯងចោលទៀតហើយលុយរមកបំបំលេងអីរទៅអីអូឲ្យរទុករទុករទុកឲ្យគ្នាលេងឲ្យលហើយគូក្បាលផងឲ្យលេងខ្លះទៅមកលេងកទេម្ដាយ500ផងឲ្យលហើយគូក្បាលខ្លះឲ្យបានសើចបានសบายខ្លះឯងតែតាមត្រូវតាមត្រូវតាមត្រូវនៅស្រុកអាត្មាមួយ ផឹកក៏មិនចេះផឹកប៊ីក៏មិនចេះលេងត្រឹមត្រូវត្រឹមត្រូវតាមរមកបានទុករមកបានទុករមកបានទុកឲ្យដែរស៊ីឆ្ងាញ់ស៊ីតែអាំឡអត់ឆ្ងាញ់ជួនកាលស្លព្រឹកកម្ដៅស៊ីដល់ងាយទៅតែឥឡូវចិត្តងាប់អងាប់ឲ្យបានបានអាមនុស្សចឹងចឹងរួមចម្រាយគេចម្រាយអីយើងពីកំរិះអុកម៉ែកំរិះទៅដូចងាប់ទៅលុយទៅបានហើយខំអត់តិចតិចទៅស្រែទៅភ្លឺទៅស្រែទៅភ្លឺឆ្នាំអីវិញ3 10ហាប់ហេតុជួលគេបាញ់ស្រែខានបាញ់ខ្លួនដែរអាត្មាបន្តិចឆ្នាំពុលចូលងាប់ហើយប្រពន្ធវានោះនិយាយពីសាច់ដូចសាច់នោះ3ជាន់និយាយពីប្តីវិញដូចអាចារ្យយោគីប្តីនិយាយដូចឈើបុកខ្មោចចឹងចឹងបានថាខំខំមិនមែនទេអាខំចេះគិតលេងខ្លះអីខ្លះបើលេងជ្រុចយកតែ20000ខ្មែរទៅលេងអស់ប្រហែលមករកបានមួយថ្ងៃចិត្ត20000ឬក៏20000សោះវាមកយកមកបីអាយ៉ាស់ពុកអាប្រពន្ធខ្ញុំចឹងដល់ទេអាត្មានិយាយអាត្មាមិនស្លូតទេប្រពន្ធតែនិយាយញ៉ាច់បីតើឥឡូវគាត់បីមុខអីវ៉ាណាអោមេឃហ៊ានតែចូលមកចាប់នេះញ៉ាំកែពីកែម៉ែមេឃដាក់បីពីនេះបើចាប់ទៅធ្វើមេរៀនតែអាមេបាញ់ទៅវិញមេជើងម៉ែមេអូមេលោតអីដូចលោកតែខ្ញុំនិយាយលេងឯងអ្នកធំត្រូវយើងងំហ្នឹងនិយាយខ្ញុំបាយសើចលេងហ្នឹងចាំបានថាយើងត្រូវសុបាយខ្លះមនុស្សយើងហើយដល់លេងខ្ញុំឯងនោះលេងខំតាំងពី20ជាងកាលហើយដល់ទៅ40ជាងដល់ដែរស្គាល់ពាក្យសុបាយវិញណាហើយម៉ូតូដែរស្គាល់ជាតិអសរោល្អគេណាអាគុំកាចាំងដាច់ពុងស៊ីម៉ានរោលាត់ផ្ទះបាញ់ផាំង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 ដល់ហ្នឹងហើយតំណប់ជើងវិញពាក់ឯងក៏ចេញលេខ8បានហើយអត់បោះចោលទៀតហើយនឹងខំប្រាថ្នាទៅខំដែរហើយប្រពន្ធគេសែកចោលដើរចោលកាប់មុខតែមួយដើរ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 បងអាកាគេគេធ្វើរោងវាលដែរដើរវាខំរត់ដើរបកាច់មូលរត់ចឹងបានហើយគូគិតទាំងអស់គ្នាដែរឲ្យចេះប្រើប្រាស់ជីវិតជីវិតយើងហ្នឹងវានេះវាមានសេរីភាពតែនៅកំឡោះដូចខ្មែរចឹងតែមានប្រពន្ធយកពីអញអញញ៉ៃតូចអាសរសៃមុំចឹងចពាក់ចពិនណាមួយប្រពន្ធណាមួយកូនណាមួយម៉ែក្មេងណាមួយឪក្មេងម៉ែបង្កើតឪបង្កើតបងបងប្អូនបង្កើតបងប្អូនចរូនមួយចរូនពីរឯងមានគិតគេគេថាឯងនេះអាល្មិលគុណអាមិនដឹងគុណចឹងឃើញទេអញញ៉ៃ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 វេទនាខ្លះខ្ញុំចាំបានអាចង់យកប្រពន្ធហ្នឹងអញដាក់ចិត្តយកប្រពន្ធយកអាណាដែលមានបានយកដល់ក្រអត់យកអាមានលុយកាឲ្យមានឡានមិចស៊ី570 19ជីបាយផ្ទះ50000ដុល្លារឲ្យ100,000ឲ្យឲ្យតែបានឲ្យតែបានលោកបងមិនស្ដាយមិនស្ដាយអស់ប្រហែលទៅបានព្រោះអាគេអ្នកមានហើយតាហើយញាតិញោមគាត់គាត់ដល់ផ្ទះថ្ម3 4កន្លែងនេះហើយលុយឲ្យគេចែកឲ្យយ៉ាងអត់ពី3លានដុល្លារទេហើយយើងចំណាយ100,000អាដើមទុយយកដើមធំហ្នឹងហើយខ្លាចអីឲ្យចងការឲ្យម៉ែចងការដីផ្ទះដីអីលុកឲ្យម៉ែទៅនៅវត្តទៅនោះតាទៅនោះតាបានទីប្រពន្ធយើងមិនដែលឡងណាឃើញឡងទៅនៅវត្តទឹកចិត្តទេណាអឺមិនយកលុយមិនលក់អីនឹងវិញទេធ្វើក្នុងវត្តក្រៅហ្មងមួយឡុងយ៉ាងថាស៊ីផុយអូនកំណត់កំណត់អភិវឌ្ឍមិនធម្មតាទេតែឥឡូវយើងថាយើងក្រហើយទៅគេក្រហើយបានស្អីស៊ីវាក្រដូចគ្នាតានឹងបីគ្នាអាយ៉ាស់ក្បាលទៅដល់បាយកកបាយក្រាំងនេះទីចឹងយើងយកមានទៅដេស៊ីដាក់3ឆ្នាំមិនក្រលហាមដូចគ្នាគេមិនធាក់ក្បាលយើងយើងមិនរត់មកធាក់យើងវិញអឺតាមដំណើរចឹងទៅគាត់ថាមនុស្សយើងនៅលើមានកំណត់ទេការចេះគិតរបស់យើងគ្រប់គ្នាហ្នឹងឥឡូវដូចយើងថ្ងៃនេះគិតត្រូវណាយល់ធម្មតាមានគុណផ្ដល់កំណើតបង្កើតពោពោះ9ខែ10ថ្ងៃវេទនាបង្កើតកូនមកហើយចិញ្ចឹមកូនដល់បច្ច័យទាំងឡាយ4ដល់ពេលកូនអឺធំដឹងក្តីកូនចេះគិតកូនមានទ្រព្យសម្បត្តិប្រាក់កាសធនធានក៏ធ្វើបច្ច័យ4តបចំពោះអ្នកមានគុណវិញអញ្ចឹងគឺឈ្មោះថាកូននឹងឲ្យនៅឋានៈម្ដាយ4យ៉ាងអាយុវណ្ណៈសុខៈពលៈគឺឲ្យម្ដាយយើងមានអាយុវែងមានពោសម្បត្តិល្អមានសេចក្តីសុខហើយក៏មានកម្លាំងខ្លាំងក្លាដោយអំណាចបច្ច័យទាំងឡាយ4នេះដែរសូមអនុមោទនាហ្នឹងហើយជាប់ហើយធម៌ទេសនាព្រោះម៉ោង9:34ហើយអត់ចេះជួយមើលគ្នាហើយជាប់មាត់ចេះទៅទូរស័ព្ទឡាយនេះឡើងដាច់នេះនេះហើយអស់អស់ធម្មពលវាហើយអត់បានបញ្ចូលឡងសល់ប្រហែល18 19%អ្នកមើល470 view 71ញាតិញោមច្រើនណាស់ទេជាប់តែពាន់អ្នកមើលមានថ្ងៃខ្លះទេមកការ៉េអ្នកមើល10000ជាងមិនហ្នឹងមិនធម្មតាទេឃើញលងចន្ទថានេះល្បីខ្លាំងតែថ្ងៃនេះគ្មានអាណាជេរម៉ែឯងហ្នឹងតែប៉ុណ្ណេះចុះឲ្យសំរុំតាមពេលវេលាឲ្យលើលោកខ្វះខាតអីយ៉ាងណាក៏សម្បត្តិជាស្រ័យញាតិញោមចំណុចណាល្អញាតិញោមយកទុកក្នុងចិត្តចំណុចណាអាក្រក់ញោមឯងបោះចោលទៅណាអានឹងបានល្អឯងលោកទេចិត្តងាប់អាល្អប្រមាណឧបមាថា100អាល្អ90អត់យកទេអាឯងនិយាយលេងសើចអាក្រក់អាក្រៃទៅ10ម៉ាត់យកអា10ម៉ាត់ទៅដើរនិយាយដើរបែកពេញភូមិអានឹងបានតែជួបមុខបដាលទៅបោកឡានបុកឲ្យងាប់ទាំងអស់អានឹងគេហៅអាមនុស្សសំរឿងមែនទេអាត្មាធ្លាប់អង្គបរិយយើងត្រង់គោបរិយមិនបាច់ថាភូមិណាធម្មតាយើងនិយាយដើម្បីឲ្យញាតិញោមគាត់បានសប្បាយបានសើចទេគាត់អង្គុយបានយូរឯងចេញមកចាត់តារោធម្មាវត្ថន្តោអាយុបណ្ណោសុខខាងពលៈទៅធ្វើតំទៅចឹងទៅតំទៅចឹងកន្លះខែទីមន់មួយហើយដល់កំចាត់ថាទេអបាច់អបអបាច់អបអបាច់អបជួនកាលមួយថ្ងៃមិន10មួយថ្ងៃមិន10រោងគាត់ថាគេមុនតែយើងទៅទៅវាមិនកើត មែនទេមិននិយាយលេងសើចទេកុំចេះតែហ៊ានអូនដែរបបឡុងចន្ទថាអូននេះតែឯងថំត្រូវថំត្រូវជុំដើមមុនឡុងចន្ទថាបានបានគេយល់ទេសនាត្រូវយល់ស្ដាប់តែស្ដាប់តាបថៅដៃជាងច្បាីហ្នឹងគេត្រូវចេះលើកត្រូវចេះដាក់ត្រូវចេះបញ្ចេញត្រូវចេះបញ្ចូលឯងចេញមកឲ្យត្រង់ភ្លឹងដូចបន្ទាត់អាណាគេមុនតែនិយាយទៅខ្លះហ្នឹងទេដូចឡុងចន្ទថាហ្នឹងឲ្យគេរួចផុតចាក់ទុកកើតអូអញ្ចឹងលោកអ្នកទេសរាល់ថ្ងៃហ្នឹងលោកខ្លះទេឲ្យគេរួចផុតចាក់ទុកហ្នឹងទេសអភិធម្មទេសធម៌អត់អាមិនអ្នកស្ដាប់ងាប់ទេគាត់តែស្ដាប់ហើយងាប់អស់ហើយទៅទៅពៀនហ្មងមែននិយាយចេញមកដំណប់ដំណប់មានស្អីអានេះឲ្យគេរួចផុតចាក់ទុកហ្នឹងសឹកសក់ក្បាលទៅមិនតន់ហ្នឹងកាវពន់រហូតរួចផុតចាក់ទុករួចផុតចាក់ទុកសឹកឲ្យខ្លះខែសក់តតបោះទៅសែនមួយពីម៉ាយណាទៅហើយអាហ្នឹងរួចផុតចាក់ទុកហ្នឹងណាអត់ដែរចឹងចឹងអីហ្នឹងចំទេអាត្មាដាក់ដល់ជាប់ឲ្យច្រាស់អែលចឹងណាហើយបើដឹងអាត្មាទេសអ្នកទេសមិនរួចផុតចាក់ទុកញោមឯងខំ9ទៅស្អីអាណាងឲ្យ9បើខ្លួនឯងមុខក្រាស់ដែរចង់បានគេស្រឡាញ់គេដែរបាន9គេហ្នឹងចាប់ប្រាប់ដល់អត់បាយដល់ព្រឹកនេះទេហើយដាក់ក្នុងកណ្ដាលផ្លូវនេះជឿបាញ់លោកសាចេះទីមួយលូបាយលូផ្លៃអត់សូវហ៊ានចូលបើទៅដាក់ឯង2 3ដាក់មកពោះណាកលអីហ្នឹងកលយើងទៅឲ្យចេះបើទៅអង្គរឆ្វេងដៃយើងមកពីអង្គរស្ដាំដៃចឹងណាអឺអ៊ីហ្នឹងឈ្មោះអ៊ីអីអ៊ីហ្នឹងជួយហត់ណាអ៊ីហ្នឹងបាត់នេះដែរណាបាត់អាត្មាកាទៀវអត់ចូលចិត្តចូលចិត្តតែមីមីហ្នឹងមីមីអារបៀបសុកមីបានចេះចឹងមីឆាមីអីចឹងបើកាទៀវអត់ដូចស៊ីបើកាទៀវអប់មកអប់កាទៀវនេះមួយអប់មែនទេអប់ដល់មុខអ្នកលក់ទៀតព្រោះវាអត់ឆ្ងាញ់សោះកាទៀវកាទៀវឆ្ងាញ់ឆ្ងាញ់តែទៀតទេបើមួយចាន10000ឆ្ងាញ់ឆ្ងាញ់តែប្រហិតឲ្យសាច់គោបើកាទៀវមិនឆ្ងាញ់ទេមែនកាទៀវឆ្ងាញ់តែសាច់មែនណាអឺឯងនិយាយដូលេអាតនេះចង់ញាតិញោមហើយជុំបុណ្យកុសលញាតិញោមបានសុខចម្រើនទាំងអស់គ្នាអនុមោទនាការយល់រួមសម្ដែងសន្មត់ថាចប់ត្រឹមលោកហេបាយប៉ុណ្ណេះឯងអេវ៉ាំ